ធម្មបតាបតាខេណាបតាខេណានិកាតវាសូមអនុមោទនាសាកឆាព្រះធម៌តោះទៀតអីអត់ទេបាទបាទរាជាអញ្ជើញមកទេរាជាអញ្ជើញមកទេរាជាពីមកថ្ងៃនេះគឺថ្ងៃអង្គារ8កើតខែផុតពតឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី10ខែកញ្ញាគ្រិស្តសករាជ2024គឺជាថ្ងៃដែលលោកម្ចាស់គ្រប់ព្រះអង្គនិងយើងខ្ញុំបកករណាទាំងឡាយទាំងអស់គ្នាដែលមានក្រុមគ្រួសារសតិប្បដ្ឋានបានចូលរួមរាល់នៃថ្ងៃបោសុទ្ធសិលដើម្បីសិក្សារៀនសូត្រត្រង់ត្រាប់ស្ដាប់នៅព្រះអស់របស់ព្រះអង្គហើយនឹងការសន្ទនានៅព្រះធម៌ខ្ញុំ
បករណាសូមនមស្ការចំពោះព្រះដ៏មានព្រះភាពដែលព្រះអង្គជាព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពស្មើដល់ជីវិតសពសពកាលសូមថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់គ្រប់ព្រះអង្គទាំងគ្រប់ឋានានុក្រមទាំងអស់ក្នុងខេត្តបាត់ដំបងយើងនេះក្រោមអធិបតីភាពរបស់ព្រះអង្គគ្រូព្រះមេគុណខែដែលព្រះអង្គជាអធិបតីសង្ឃជាសង្ឃនាយកជាតាសូមក្រាបថ្វាយបង្គំចំពោះលោកម្ចាស់គ្រប់គ្រប់ព្រះអង្គតែព្រះអង្គតែងតែមានបតីខិតខំប្រឹងប្រែងណាស់ព្យាយាមនិមន្តមកដើម្បីគង់សិក្សាបន្តក្នុងការសន្ទនានៅព្រះធម៌ក្នុងសាលារៀនសតបដ្ឋានខេត្តបាត់ដំបងយើងនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមគោរពចំពោះលោកគ្រូជាម្ចាស់របស់ខ្ញុំសូមគោរពចំពោះលោកគ្រូប្អូនធម្មាចារ្យទាំងអស់ដែលមានលោកគ្រូប្អូនធម្មាចារ្យជិនជុំណិតលោកគ្រូប្អូនហើយចម្រើនលោកគ្រូប្អូនអេមរាយាសូមគោរពចំពោះលោកគ្រូអ្នកគ្រូលោកតាលោកយាយលោកមីនិងអ្នកមីងបងប្អូនប្រុសស្រីពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់យ៉ាងក្រៃលែងដូច្នោះបន្តបន្តអំពីនេះទៅក៏សូមអរតនានិមន្តលោកម្ចាស់គ្រប់គ្រប់ព្រះអង្គមានបញ្ហាកម្មណាក៏សូមអរតនានិមន្តហើយនឹងសូមគោរពអញ្ជើញលោកគ្រូអ្នកគ្រូបងប្អូនក្រុមគ្រូសាស្ត្រាចារ្យទាំងអស់មានបញ្ហាណាក៏សំគូនឹងលើកឡើងយើងនឹងសន្ទនាដោះស្រាយដើម្បីផ្ដល់នៅចំណេះចេះដឹងផ្នែកការខាងបរិយ័តណាដល់គ្នានឹងគ្នាហើយនឹងបានយល់ទៅក្នុងអត្តនឹងភ្ជិញជាអ្នកព្រមព្រៀងគ្នា
រហូតដល់នឹងអាចយកមកប្រតិបត្តិតាមដើម្បីឲ្យបានឃើញឲ្យបានដឹងដោយបញ្ញារបស់ខ្លួនយើងនិមួយនិមួយនិមួយម្នាក់ឯងម្នាក់ឯងតាមការយល់ដឹងអំពីព្រះអង្គរបស់ព្រះអង្គនេះឯងចឹងសូមអរតនានិមន្តហើយនឹងសូមអញ្ជើញនិមន្តសូមកាញ្ញាព្រះភេរៈព្រះប្រងដែលមានភេរៈនៅក្នុងស្ថានភាពទាំងនេះសូមព្រះអង្គបាទលឿនតិចតើខ្ញុំសើលឺទេបានបូរដល់លោកគ្រូធម្មទេធម្មជាតិទាំងអស់ហ្គឡូហ្គឡូតើតឡើងខាងវលឹមខាងនោះតិចហ្នឹងចឹងចរន្តពោដល់លោកគ្រូព្រមទាំងញាតិញោមប្រុសស្រីទីយិតថ្ងៃទាំងអស់ចឹងឆ្លងបញ្ហាកម្មមួយកម្មនេះគឺថាធ្លាប់បានសួរម្ដងហើយគ្រូធម្មចារ្យបានបកស្រាយទៅយល់មួយផ្នែកតែនៅឆ្ងល់មួយផ្នែកទៀតចិត្តមែនទេណែតាខ្ញុំបញ្ហាកម្មមួយកម្មនោះដូចជាគ្រូធម្មចារ្យបានបកស្រាយម្ដងហើយប៉ុន្តែនៅមួយផ្នែកទៀតចឹងដូចជាអាត្មាបាននៅក្នុងវត្តហ្នឹងបាននិមន្តដើរទៅទិញមេរៀនទៅទិញធោះសោតអីទៅមុនដើរទៅថាឃើញគេយកព្រះពីព្រះអង្គហ្នឹងប្រោះចូលក្នុងវត្តហ្នឹងក្នុងគល់ឈើចឹងទៅអាត្មាធ្វើកិច្ចបងសកលយោមកណែស្រង់ព្រះអង្គអេសអាទៅជួតអីបាញ់ទឹកអបអីទៅដាក់នឹងមុខគាត់ណែចឹងណែលើកដៃអីក៏រုပ်ដល់ក្រោយមកនោះក៏បានបាត់មួយព្រះអង្គព្រះអង្គប្រនីហើយក្លែនឈើនោះណែក្លែនដើមរះប្រៅអញ្ចឹងបើសិនណាជាគេយកទៅនោះយកទៅគោរពបូជាអីទៅវាអត់មានបញ្ហាអីទេប៉ុន្តែប្រាច់យកទៅ
លក់អីទៅតើមានទោសអីយ៉ាងណាណែអ្នកយោអ្នកយោទៅអបមរកែយោទៅលក់អីទៅមិនទៅរំលាយពុទ្ធរូបនោះទៅមិនទៅនោះជាកម្មមិនមិនដែរនោះណែឧទាហរណ៍អញ្ចឹងណាណែបើថាយោទៅគ្រប់បូជានោះវិញប្រខ្លាយយោទៅតែយោទៅលក់អីទៅមិនទៅឲ្យខូចជារូបភាពអញ្ចឹងណាបណ្ណាទៀតហ្នឹងអញ្ចឹងបញ្ហាកម្មណាបញ្ហាកម្មដោយសូមអនុញ្ញាតពីលោកគ្រូធម្មទេសអនុញ្ញាតពីលោកគ្រូធម្មចារសូមគោរពក្រាបថ្វាយបង្គំលោកគ្រូដល់សេចក្តីគោរពគ្រប់លោកគ្រូធម្មចារទាំងពីររូបទៀតគ្រប់ញាតិញោមពុទ្ធបរិស័ទអស់គ្រប់ម្ដងហើយមិនហ្នឹងតឡាងទៅទៀតសំឡេងវាអត់លឺវាដូចតឹងហ្មងតឹងមែនទេណាថាខ្ញុំវាជើងខ្លាំងណាស់រឿងសំឡេងហ្នឹងដល់ខ្សោយវិញណាខ្សោយណាអត់បានលឺទៅទៅណាប៉ណ្ណឹងចុះណាប៉ណ្ណឹងចុះសូមអនុញ្ញាតដើម្បីបានឱកាសដឹងហើយសំណួរបាញ់មិញលោកម្ចាស់សាកសួរពីរឿងព្រះអង្គព្រះអង្គនៅកប់ក្នុងដីអីចឹងទៅដែលគេឆ្លាក់អីហើយចឹងទៅវាហើយព្រះអង្គតនិមន្តទៅឃើញព្រះអង្គព្រះតមិភិព្រះពុទ្ធបរិមាឧទេសកចេតដីចឹងណាឃើញទៅក៏បានស្រង់មកអីលាងទឹកលាងអីទៅយកឲ្យស្អាតបាតទៅយកដាក់តម្កល់អីថ្វាយបង្គំទៅដុតធូបដុតអីធម្មតាតាមប្រពៃណីទៅក៏បានបន់បានកសលព្រោះគោរពព្រះដោយសទ្ធានិងបញ្ញាហើយព្រះមេះមកទៅណាមេះមកទៅមេះទាំងដុំមកមកទៅ1គីឡូ2គីឡូមកទៅមើលឃើញទាំងអស់គ្នាទៅហើយដល់ចៅមកយកទៅយកមេះយកព្រះតលក់មកកើរំលែងមេះហ្នឹងឯងយកមេះតលក់ទៅ2គីឡូបានហើយសួរថាមានតោសយ៉ាងម៉េចដែរអាហ្នឹងបើចិត្តបន្ទោសខ្លាំងទៅសម័យយូរណាស់ហើយនោះរឿងអីតែសក្តិមនីណាល្បីល្បាញណាយកស្អីស្អីមាសអីណាទៅស្លោឯណានឹងចាប់គុកចាញ់ឯណានេះដឹងយ៉ាងម៉េចអីមិនដឹងណាយូរណាស់ហើយណាហើយអញ្ចឹងទៅវាតោសតាន់នៅក្នុងលោកនេះក៏តាមនឹងទៅមិនតែតោសតាន់ហ្នឹងគឺថាបើបន្ទោសនឹងខ្លាំងក៏ខ្លាំងនឹងឯងរហូតដល់ទៅអាបាយភូមិងើបមុខមិនរួចក៏បានព្រោះមិនបែនសំដាយដកបើបន្ទោសនឹងព្រះអង្គហើយវាត្រូវតោសប៉ិណ្ណាប៉ិណ្ណាក៏តាមទឹកចិត្តបន្ទោសបើអ្នកនឹងបន្ទោសខ្លាំងទៅខ្លាំងតាមនឹងទៅស្អីព្រះអីដុតអីផ្លាញហ្នឹងទៅអាហ្នឹងក៏មួយយ៉ាងទៅបើមិនបើអ្នកនឹងថាឥឡូវហ្នឹងវាក្រណាស់វាពាក់គេធានាគេដល់នេះបើថាប្រភ្មិចភ្នែកស្វែងគុំព្រះអង្គ3ដងទៅសុំព្រះអង្គឲ្យសុំរំលាយយកមេះហ្នឹងអាចអាចវាអាចមានអាចឹកភ័យខ្លះអាហ្នឹងក៏វាបាបទៅតាមកម្រិតហ្នឹងដែរទៅវាមិនបាបដូចគ្នាទេវាមានកម្រិតវានៅតែបាបអញ្ចឹងពីព្រោះអ្វីដែលគេឧទ្ទិសអតិសកៈចែកដីគឺឧទ្ទិសដើម្បីថ្វាយបង្គំចំពោះព្រះអង្គដូចជាព្រះអង្គគង់ធម្មាទេមិនតែថាតោះនេះមិនដូចព្រះអង្គគង់ធម្មាទេបើព្រះអង្គគង់ធម្មានៅសូម្បីតែពុះពងព្រះលោហិតតែបន្តិចហ្នឹងក៏ចាំបាច់និយាយអីអនន្តរីកម្មណាដូចជាព្រះទេវតតអីធ្វើព្រះអង្គពុះពងព្រះលោហិតអីហ្នឹងប្រមៀលថ្មមកហ្នឹងគេថាមិនបាច់ដល់ទៅរំលាយព្រះអង្គឯទេមិនតែពុទ្ធបរិមាសូម្បីព្រះពោធិព្រឹកអីក៏ដោយព្រះចែកដីអីក៏ដោយទៅណាចែកដីមាន4ដែលយើងធ្លាប់សិក្សាមកទាំងអស់ហ្នឹងឲ្យតែមានបំណងបន្ទុះនឹងព្រះអង្គគឺថាបាបក្រៃលែងមកបាបមែនទេបាបនឹងបាបងើបមុខមិនរួចណាអញ្ចឹងបានថាយើងមកសិក្សានេះយើងដឹងថាតើបាបកម្រិតណាខ្ញុំក៏ណាមិនហ៊ានសន្និដ្ឋានថាកម្រិតណាទេប៉ុន្តែថាបើសិនជាបានធ្វើហើយហើយដល់ក្រោយមកបានចាស់ទុំអីចូលមកសិក្សារៀនសូត្រទៅឆាប់ផឹកឆាប់ស៊ីចូលមកវត្តវាយទៅគាត់ដឹងខ្លួនទៅអាច
អាចកែប្រែមកសុំខមាទោសព្រះអង្គទៅហើយទៅចឹងទៅដូចចដិលរឿងចដិលណែតែមានកូន3នាក់អីភ្នំមិះណារឿងរ៉ាវហ្នឹងពីមុនមកមិនចឹងមុនមកហ្នឹងក៏គ្រាន់តែព្រះអង្គបានបាត់មិះអីដែលថាបូជាព្រះចែកដីអីហ្នឹងគាត់ថាប៉ុណ្ណឹងថាគាត់មិនបានដុតអីទេគាត់ថាមិនដឹងឆ្អឹងឆ្អឹងដូចតែគ្នាព្រះហ្នឹងក៏ឆ្អឹងមនុស្សក៏ឆ្អឹងចឹងទៅយកឆ្អឹងគ្រូលោកឯងទៅចោលណាហើយប្រពន្ធចេញមកបងឯងឆ្លោះជាមួយខ្ញុំឆ្លោះបែរទៅកំឲ្យមើលងាយដល់ព្រះអង្គណាណាចឹងទៅក៏ភ័យភិតទៅក៏កសាងអីរឿងផ្កាមេះផ្កាអីបូជាព្រះអង្គដើម្បីសូមកមាទោសប៉ណ្ណឹងហើយក៏នៅតែមិនរួចទោសផងនៅមានទោសតាន់អីទៀតប៉ុន្តែគេថាគាត់ទៅពោលពាក្យប៉ណ្ណឹងផងតែចុះតម្រាំដល់ទង្វើយកទៅបំផ្លិចបំផ្លាញអីចឹងវាទុកទោសទៅតាមនឹងដោយសារបន្ទុះទេណាហើយបើបកគលនឹងដឹងខ្លះហើយបន្ទុះចិត្តបំណងបន្ទុះសាសនាដតីទៀតអានឹងវារឹករឹងតែខ្ពស់ទៀតបើថាលើមិនដឹងអីសោះចង់បាច់តែមាសទេអានឹងក៏វាទៅតាមនឹងទៅអានឹងខ្ញុំបណ្ដាគាត់ទៅចូលរួមប៉ុណ្ណឹងទេខ្វះខាតអីយ៉ាងណាក៏នេះហើយមិញដែលលើកប្រសូតមិញទេរួមចាំលោកគ្រូធម្មរិទ្ធលោកអញ្ជើញមកហ្នឹងគឺនៅក្នុងបេដក31ណាមិនមិនខ້ອຍ31ណានៅក្នុងញានសិទ្ធ77ហ្នឹងគឺក្នុង31បេដក31ចឹងអរគុណសូមអរគុណលោកគ្រូនៅឆ្ងល់មួយចំណុចទៀតចុះបើបកគលនោះណែអត់មានបន្ទុះទេតែយកទៅគ្រប់បូជាអានោះឈ្មោះថាអត្តនេតានដែរឬមួយណាអាហ្នឹងគឺបើតាំងចិត្តយកតបោជាអានឹងវានៅតែលួចអើព្រោះរបស់ហ្នឹងរបស់គេរបស់គេហួងហែងមានម្ចាស់គេហួងហែងរឿងអីដើមនេះហ្នឹងបាទព្រោះដោយប្អិនដែលយកព្រះចង្កូមកាយស្ដាំខាងលើទៅកំកល់នៅតាវតឹងយកពីភ្នួងសក់តូនព្រាមហើយយើងសួរថាតើជាចៅឬអត់អត់ជាចៅព្រោះអត់មានជារបស់អ្នកណាទេព្រះមេភិហ្នឹងមិនតែដល់ព្រះពុទ្ធបរិមាអីកំកល់ថាជារបស់យើងហើយអានឹងវាអាចក៏ព្រះតើជាអត្តនេតានដែរណាប៉ុន្តែបើយកទៅគោរពបូជាអានឹងរឿងប៉ុនផ្សេងបន្តបន្តទៅហ្នឹងឯងប៉ុន្តែបើយើងអ្នកកាន់សិលវាមិនស្កប់បីទៅយកអីទៅបូជាទេអត់ក៏ហីទៅណាណាមិនកប់បីធ្វើអំពើហ្នឹងណាហ្នឹងឯងយើងអរគុណណាគណៈខ្ញុំប្រកាសណាសូមដែលអញ្ញាតពីព្រះអង្គគ្រូនិងលោកចាស់គ្រប់ព្រះអង្គលោកគ្រូព្រមទាំងគ្រូបងចាស់ប្រធាចារ្យទាំងអស់នៅក្នុងសេចក្តីមិញបានស្ដាប់លោកគ្រូលើកតាកទួងដោយការសន្ទនាមូលមាត់គ្នាដោយអត់នឹងផ្ចេញជាអ្នកណាត្រង់នឹងទៅខ្ញុំកណ្ដាលនឹកឃើញនៅក្នុងបាសាតិកៈសោតដែលព្រះអង្គសម្ដែងជាមួយនឹងព្រះចន្ទនៅក្នុងនេះគឺការសន្ទនាគ្នាមូលមាត់ដោយអត់នឹងផ្ចេញជាអ្នកព្រះអង្គទ្រង់ត្រាស់សម្ដែងថាសង្ឃជាសព្រហ្មចារីបុគ្គលណានិមួយនិយាយធម៌ក្នុងការនិយាយនោះបើអ្នកទាំងឡាយមានសេចក្តីយល់យ៉ាងនេះថាមនាលអវុសោលោកមានអាយុនេះកាន់យកអត្តខុសសម្ដែងផ្ចេញចន្ទៈក៏ខុសអ្នកទាំងឡាយមិនត្រូវត្រេកអរមិនត្រូវហាមឃាត់នេះមួយ
នឹងខ្ញុំបណ្ដាលើកតែព្រះអង្គសំដែងបន្តិចដើម្បីលើកជាបញ្ហាឡើងដើម្បីសន្ទនានឹងគឺកាន់យកចេញជាអ្នកខុសអត់ខុសអ្នកទាំងឡាយមិនត្រូវត្រេកអរមិនត្រូវហាមឃាត់នឹងមួយហើយមួយទៀតអ្នកដែលមានអាយុនេះកាន់យកអត់ខុសតែសំដែងចេញជាអ្នកទាំងឡាយត្រូវអ្នកទាំងឡាយមិនត្រូវត្រេកអរមិនត្រូវហាមឃាត់ណាកាន់យកអត់នឹងខុសចេញជាអ្នកត្រូវអ្នកទាំងឡាយមិនត្រូវត្រេកអរមិនត្រូវហាមឃាត់នឹងទី2ទី3គឺកាន់យកអត់ត្រូវតែសំដែងចេញជាអ្នកខុសអត់នឹងត្រូវតែសំដែងចេញជាអ្នកខុសមិនដឹងថាអត់របស់ចេញជាអ្នកណាអញ្ចឹងទៅអ្នកទាំងឡាយមិនត្រូវត្រេកអរមិនត្រូវហាមឃាត់នឹងឯបានទី4ព្រះអង្គសំដែងមកថាបើណាសង្ឃជាសព្រហ្មចារីដតីទៀតនិយាយធัวក្នុងការនិយាយនោះបើអ្នកទាំងឡាយមានសេចក្តីយល់យ៉ាងនេះថាលោកមានអាយុនេះកាន់យកត្រូវណាកាន់យកនៅអត់ក៏ត្រឹមត្រូវសំដែងនៅផ្ចេញជាអ្នកក៏ត្រឹមត្រូវអ្នកទាំងឡាយត្រូវត្រេកអរណាត្រូវអនុមោទនីណាត្រូវត្រេកអរត្រូវអនុមោទនីណាត្រូវហាមខោណាត្រូវត្រេកអរត្រូវអនុមោទនីថាលោកថាចំពោះភាសិតរបស់ភិក្ខុនោះថាសាធុដូច្នេះហើយត្រូវនិយាយនឹងភិក្ខុនោះយ៉ាងនេះថាមនាលអវុសោជាលៀបរបស់យើងជាលៀបរបស់ពួកយើងមនាលអវុសោពួកយើងបានស្រួលហើយពួកយើងរលឹកនៅលោកមានអាយុថាសព្រហ្មចារីប្រកាសដូចជាលោកដែលជាអ្នកដឹងច្បាស់នៅអត្តនិងចេញជាអ្នកយ៉ាងនេះនឹងគឺថាកាន់យកអត្តត្រូវសម្ដែងចេញជាអ្នកក៏ត្រឹមត្រូវមានន័យថាដឹកលោកគ្រូបានលើកមកមិញហ្នឹងអញ្ចឹងនៅក្នុងសេចក្តីនេះ3ខាងដើមហ្នឹងព្រះអង្គមិនឲ្យត្រេកអរហើយមិនឲ្យហាមឃាត់ទេហើយបានព្រះអង្គឲ្យពន្យល់ដោយស្រួលបួលតើអត្តនេះចេញជាអ្នកនេះមួយណាស្រួលជាងយ៉ាងទៅហ្នឹងដូច្នេះនៅក្នុងការនេះគឺលុត្រាតែសម្ដែងអត្តនឹងគឺត្រឹមត្រូវហើយកាន់យកអត្តនឹងត្រឹមត្រូវសម្ដែងផ្ទៃជាអ្នកក៏ត្រឹមត្រូវបានព្រះអង្គឲ្យកាន់យកឲ្យត្រេកអរឲ្យសាធុថាយើងនេះមានលៀបដែលបានសព្រហ្មចារីដូចជាអ្នកដែលនាំយកមកត្រូវទាំងអត្តត្រូវទាំងផ្ទៃជាអ្នកហើយនៅក្នុងសេចក្តីនឹងខ្ញុំកដាធ្លាប់សិក្សាមកនឹងក៏នៅក្នុងអត្តនៅក្នុងចេញជាអ្នកនេះសូម្បីតែព្រះសម្មាសម្ពុទ្ធអតីតក៏ព្រះអង្គសម្ដែងដូចនេះព្រះសម្មាសម្ពុទ្ធនៅក្នុងអនាគតក៏សម្ដែងដូចព្រះសម្មាសម្ពុទ្ធក្នុងបច្ចុប្បន្ននឹងដែរគឺមានត្រឹមប៉ុណ្ណឹងណាដែលព្រះសារីបុត្របានប្រកាសនៅអសុភិវាចាណាគឺ
ចឹងទៅមូលមាត់តែមួយសំបីសាវករបស់ព្រះអង្គហ្នឹងជាមនុស្សក្តីជាទេវតាក្តីជាព្រំជាយៈអីហ្នឹងក៏ដោយក៏ពលធម៌របស់ព្រះសាស្តាហើយគឺមូលមាត់តែមួយហ្នឹងឯងចឹងនៅក្នុងសេចក្តីនេះហ្នឹងដែលកាន់យកអត្តត្រូវកាន់យកផ្ចេញជាអ្នកត្រូវនោះហ្នឹងក៏គោរពប្រកេនហើយនឹងគោរពជូនអង្គធម្មសាកច្ឆាថាចេញជាអ្នកនោះយើងដឹងថាចេញជាអ្នករបស់សាស្តាឬក៏យ៉ាងណាហ្នឹងមួយទេណាហ្នឹងហើយនៅក្នុងហ្នឹងក៏មានចេញជាអ្នករបស់សាវកដូចជាថេរគាថាថេរីគាថាណាហើយនឹងអត្តណារីឯអត្តយើងមានពាក្យថាអត្តនេះគឺអត្ថកថាហ្នឹងគឺសេចក្តីអត្ថបាយដែលព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គអត្ថបាយនៅក្នុងអត្តហ្នឹងហើយសាវករបស់ព្រះអង្គក៏វេញែកអត្តនឹងដែរដូចជាព្រះកចានៈជាដើមទៀតអញ្ចឹងនៅក្នុង3ខាងដើមហ្នឹងសំដែងចេញជាអ្នកត្រូវតែអត្តខុសព្រះអង្គមិនអោយត្រេកអរមិនអោយហាមឃាត់ឬក៏ថាសំដែងអត្តខុសចេញជាអ្នកត្រូវហ្នឹងនាំចេញជាអ្នកត្រូវមែនតែអត្តនាំមកខុសទៀតអញ្ចឹងព្រះអង្គមិនអោយត្រេកអរទេណាហើយបើខុសទាំងអត្តខុសទាំងចេញជាអ្នកហ្នឹងក៏ព្រោះតែមិនត្រេកអរហើយអញ្ចឹងដែលត្រេកអរគឺមានតែមួយទេត្រូវទាំងអត្តត្រូវទាំងផ្ចេញចេញផ្ទៀងផ្ទាត់អត្តដោយអត្តផ្ទៀងផ្ទាត់ចេញចេញដោយផ្ចេញចេញណាប៉ុន្តែនៅក្នុងកន្លែងខ្លះក៏យើងមើលទៅអត់ដឹងថាផ្ចេញចេញនឹងជាផ្ចេញចេញរបស់ព្រះអង្គត្រង់ណាអត្តត្រង់ណាអីអញ្ចឹងណាលោកគ្រូតើចំណុចហ្នឹងយើងគូផ្ទៀងផ្ទាត់អត្តនឹងផ្ចេញចេញហ្នឹងរបស់ព្រះសាស្តាឬក៏យ៉ាងណាលោកគ្រូសូមគោរពអញ្ជើញលោកគ្រូទៅបាទអរគុណលោកបងតាមដែលយើងស្ដាប់ហើយលោកគ្រូបងបានអរតនីមកមានពាក្យអត់និងពាក្យផ្ជិញជំនះហើយពាក្យអត្តនឹងផ្ជិញជាអ្នកនេះគឺបដោតទៅលើការសំដែងបដោតទៅលើការសំដែងប្រាប់ការពន្យល់ការបកស្រាយការវេកញែកនឹងគឺត្រូវតែតេតិនជាមួយនឹងអត្តតេតិនជាមួយនឹងផ្ជិញជាអ្នកទូយ៉ាងដូចជាព្រះអង្គទ្រង់សម្ដែងធម៌ដែលតថាគតបានសម្ដែងហើយមានលំអបត់ដាលំអបត់កណ្ដាលលំអបត់ចុងហើយនឹងព្រះអង្គទ្រង់ប្រកាសនៅព្រហ្មចរិយៈណាព្រះអង្គទ្រង់ប្រកាសនៅព្រហ្មចរិយៈធម៌ដែលប្រកបទៅដោយអត្តនិងផ្ជិញជាអ្នកហើយថែមទាំងបរិសុទ្ធហើយបរិបូរគ្រប់គ្រាន់ទាំងអស់នឹងព្រះអង្គទ្រង់សម្ដែងអញ្ចឹងចំពោះ
រឿងអត់និងភ្ជិញជាអ្នកនេះគឺជាអត់និងភ្ជិញជាអ្នកជាអត់ជាភ្ជិញជាអ្នករបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បានសំដែងហើយចំពោះអត់យើងផ្ដោតទៅលើអត្ថកថាហើយភ្ជិញជាអ្នកយើងផ្ដោតទៅលើព្រះបាលីព្រះបាលីហើយរឿងអត់នេះគឺផ្ដោតទៅលើអត្ថកថាដែលលោកពយល់យើងណាស់ហើយបើរឿងភ្ជិញជាអ្នកនិងរឿងអត់នេះគឺជើងកាលក៏ផ្ដោតទៅក្នុងបដិសម្បទាហ្នឹងគឺផ្ដោតធម្មបដិសម្បទាហើយនឹងអដ្ឋបដិសម្បទាហើយក្នុងនឹងទៀតគឺព្រះអង្គមានបតិសម្ដែងអវ័យចិត្តដូចជាហេតុអវ័យដូចជាផលដល់ទៅលើហ្នឹងនឹងពាក្យអត្ថហើយនឹងភ្ជិញជាអ្នកហ្នឹងឬក៏ធម្មៈហ្នឹងហើយសូមបីតែសាវកយកលើកឡើងសម្ដែងជាបទក្នុងសោតណាមួយឬក៏ជាវិគាថាអីហ្នឹងគឺព្រះថាកថាតខៃសេចក្តីនឹងឲ្យត្រូវជាមួយនឹងអត្ថជិញជាអ្នកនៃការប្រកាសព្រមចរិយធម៌របស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងបើអត្ថហើយនឹងជិញជាអ្នកតេតិនជាមួយនឹងការសំដែងរបស់ព្រះអង្គអញ្ចឹងតើយើងអាចកំណត់ថាតើភ្ជិញជាអ្នករបស់ព្រះអង្គនឹងមានសម័យមានកាលណាដែលយើងអាចចាប់យកថាជាប្រអប់របស់ព្រះអង្គនិងមិនជាប្រអប់របស់ព្រះអង្គព្រះអត្ថកថាលោកវិជ្ជារួចមកហើយថាភ្ជិញជាអ្នកណាដែលរាប់បញ្ចូលទៅក្នុងសង្គីយនីរាប់បញ្ចូលនៅក្នុងសង្គីយនីហើយសង្គីយនីដែលបានលើកមកហ្នឹងគឺព្រមសង្គីយនីលើកទី3សង្គីយនីលើកទី1ក្រោយព្រះអង្គបរិនិព្វានទៅប្រមាណជា3ខែណ៎នឹងពីព្រោះ
សង្គីយានាហ្នឹងគឺសង្គីយានានៅក្នុងថ្ងៃចូលព្រះវស្សាតើណាអញ្ចឹងសង្គីយានាណាឲ្យតែលើកមកទាំងអស់ណាសិតតែជាព្រះអស់របស់ព្រះអង្គកាន់យកបានហើយសង្គីយានាលើកទី2ក្រោយអំពីព្រះអង្គព្រះនិព្វានបាន100ឆ្នាំ100ព្រះវស្សាហើយនឹងសង្គីយានាទី3ព្រះអង្គព្រះនិព្វានទៅប្រមាណនេះគឺ230ប្រមាណនេះ234នៅ234ព្រះវស្សាដោយព្រះមោគលីពតតតិសធេរជាប្រធានហើយក្រោយពីសង្គីយានាលើកទី3ទៅទៀតហ្នឹងគឺព្រះថាថាកថាលោកអត់រອບទេអត់រອບថាចូលទៅក្នុងព្រះសទ្ធម្មទេនឹងធ្លាប់បានមើលអញ្ចឹងមិនអាចរាប់បញ្ចូលទៅក្នុងព្រះសទ្ធម្មបានទេគឺរាប់បានត្រឹមតែសង្គីយាយានាលើកទី3ឡើងមកលើក្រៅពីនោះគឺអត់រាប់ជាព្រះសទ្ធម្មទេណាព្រោះគឺសិតតែសាវៈដែលសរសេរឡើងតែងឡើងដោយចំណេះចេះដឹងរបស់ខ្លួននឹងយើងលើកយកប៉ុណ្ណេះសិនខ្ញុំជម្រាបប៉ុណ្ណឹងសិនតើលោកប្អូនមានសេចក្តីយល់យ៉ាងម៉េចដែរនោះយល់យ៉ាងម៉េចដែរទេណាគុណតាទេសូមនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រ័យនៅដល់សេចក្តីគោរពដល់គង់ខ្ពស់សូមនមស្ការថ្វាយបង្គំបើឲ្យលឿនតិចទៅចាន់អើយអត់សូវលឿនបកណានចាស់ព្រះសង្ឃគ្រប់ព្រះអង្គទាំងដល់សេចក្តីគោរពកោតត្រៃសូមគោរពចំពោះលោកគ្រូជាចាស់ទាំងពីររូបលោកគ្រូអគ្គបណ្ឌិតលោកគ្រូធម្មអគ្គបណ្ឌិតដោយក្តីគោរពកោតក្រែងនិងដោយសេចក្តីដឹងគុណដ៏ជ្រាលជ្រៅទៀតណាសូមគោរពចំពោះលោកគ្រូបដោយក្តីគោរពសូមគោរពចំពោះលោកគ្រូប្អូនដោយក្តីគោរពសូមគោរពពុទ្ធបរិស័ទលោកគ្រូអ្នកគ្រូបងប្អូនកូនក្មួយគ្រួសារតបឋានទាំងអស់ដោយស្ដីគោរពគណៈហើយបានស្ដាប់បញ្ហាទាំងចម្លើយហ្នឹងក៏ខ្ញុំគិតថាសូមត្រេកអរអនុមោទនាហើយដែលគឺបានន័យថាទៅក្នុងប្រសូតបាសាកាសោតណាបាសាកាសោត
សូត្រដែលរំមកនៅជាទីត្រេកអរទីរីករាយនឹងគឺព្រះអង្គត្រាស់សម្ដែងណាអំពីបទរដែលព្រះអង្គត្រាស់សម្ដែងដែលប្រកបដោយអត្តដល់ព្រមដែលជាជនៈប៉ុន្តែនឹងឲ្យលោកគ្រូក៏មានប្រសាសន៍ណាអធិប្បាយដោយកាន់យកទៅតាមសង្គីតិកាចារដែលលោកបានធ្វើការសង្គីយានីហូហែមកហើយយើងសប្តាហ៍ថ្ងៃនេះក៏ប្រើប្រាស់ទៅតាមការណារួមរួមសេចក្តីនៅក្នុងសង្គីយានីលើក6ឬក៏ឆត្តសង្គីយានីតែយើងអត់មានគម្ពីរដែលលោកសានអាសង្គីយានីតាំងពីទី1ទី2ទី3អីអត់មាននេះនៅត្រឹមទី6ណាហៅថាឆត្តសង្គីយានីនឹងយើងកាន់យកត្រង់នឹងឯងណាក្រាន់តែនៅក្នុងព្រះអត្តកថាទីមុនបងអាលោកពញ្ញុលថាគឺណាបងនៅក្នុងពុទ្ធសាសនានេះគឺមានណាការកំណត់នៃការសិក្សានោះដែលកាន់យកនៅចំណែក2ណាមួយគឺប្រសូតណាប្រសូតហ្នឹងគឺបានដល់បត្រៃ3ដកហ្នឹងឯងដែលជាគោលទៀតបត្រៃ3ដកហើយទី2គឺសត្តានុឡោមបានដល់ព្រះអត្តកថាហ្នឹង2ហ្នឹងណាប៉ុន្តែក្រោយមកទៅក៏មានលោកអ្នកចេះដឹងអីអីទៅនៅក្នុងពុទ្ធសាសនាហ្នឹងក៏កើតជាចំណែកមួយទៀតហៅថាអាចរិយវេទអាចរិយវេទហ្នឹងគឺជាវេទៈរបស់ពួកអាចារ្យដែលលោកជាអ្នកចេះដឹងណាហើយក្នុងអាចរិយវេទនេះមានថ្នាក់ដីកាអនុដីកាអីចឹងទៅហើយយើងក៏ធ្លាប់បានឮដែរហើយដូចជានៅក្នុងដីកាមានបរមត្តមញ្ចុសាដីកាបរមត្តទីបនីដីកាវិភាវនីដីកាជាដើមរបស់បានសិក្សាហ្នឹងគឺជាថ្នាក់បន្ទាប់អំពីសត្វតឡោមគឺអត្តកថាមកគឺមានថ្នាក់អាចរិយវេទហ្នឹងហើយហើយលោកខ្លះក៏កាន់ទៅតាមណាអាចរិយវេទហ្នឹងដែលជាវេទៈរបស់អាចារ្យនៃខ្លួនប៉ុណ្ណាហើយក្រោយមកទៀតមកក៏មានណាជាអនុមត្តិអនុមត្តិនឹងគឺអនុមត្តិណាអត្តណោណាអត្តណោមត្តិណាសន្តោសមែនអនុមត្តិអត្តអត្តណោមត្តិណាគឺជាសេចក្តីសម្រេចរបស់លោកអ្នកដែលសិក្សានៅក្នុងពុទ្ធសាសនាដែរណាដែលលោកអ្នកចេះដឹងអីចឹងទៅលោកសម្រេចដោយខ្លួនលោកទៅតាមការយល់របស់លោកនឹងចឹងបានជានៅក្នុងព្រះអត្តកថាលោកលើកឡើងថាដើម្បីកុំឲ្យមានបញ្ហាដូចថា
សិលក្តីទិដ្ឋិក្តីផ្សេងគ្នានៅក្នុងចំណែកនៃការបដិបត្តិនៅក្នុងពុទ្ធសាសនាហ្នឹងគឺលោកលើកយកតែពីរទេធំធំហ្នឹងគឺប្រសូតមួយនិងសត្តានុឡោមមួយសត្តន្តៈហ្នឹងមួយនិងសត្តានុឡោមមួយហ្នឹងឯងដែលជាគោលដើម្បីផ្ទៀងផ្ទាត់ទៅតាមអត្តជាញ្ជនៈដែលព្រះពុទ្ធអង្គទ្រង់ត្រាស់សម្ដែងធ្វើនៅពុទ្ធាធិបាយចំណែកក្នុងសេចក្តីលោកដាក់អញ្ចឹងហើយដីឡែកចំពោះអច្ឆរិយវេទនិងអត្តនោមតិអានឹងក៏យើងគិតតាមហ្នឹងទៅប៉ុន្តែខ្ញុំណាធ្លាប់ជួបនៅក្នុងប្រសូតមួយដែលដូចជាព្រះពុទ្ធអង្គត្រាស់សម្ដែងចំពោះពលាងមហាបជាបតិគោតមីចេះតាមចាំមកដែលព្រះអង្គត្រាស់សម្ដែងថាមនាលនាងបជាបតិគោតមីការស្ដាប់ការរៀននៅធัวឯណាដែលធ្វើឲ្យអស់ទៅនៃរាគៈទោសៈមោហៈធ្វើមិនឲ្យចម្រើននៅរាគៈទោសៈមោហៈអ្នកក៏បីសិក្សាអ្នកក៏បីរៀនចប់តែបើធัวណាដែលប្រព្រឹត្តទៅដើម្បីញ៉ាំងនៅសេចក្តីចម្រើនណាដល់រាគៈទោសៈមោហៈនោះមិនមែនជាធัวរបស់តថាគតឡើយនោះឃើញដូចជាសូត្រហ្នឹងដោយព្រះអង្គសំដែងសរុបន័យហ្នឹងណាអញ្ចឹងសេចក្តីនៃបញ្ហាណាខ្ញុំណាចូលរួមប៉ុណ្ណឹងខ្វះខាតអីក៏មានអង្គធម្មសាវិជ្ជាអនុគ្រោះបំពេញសេចក្តីនេះបន្ថែមទៀតគណណាសូមអនុមោទនាគណណាសូមអញ្ញាតគណណាលើកឡើងឲ្យគ្រូលើកឡើងមិញឆ្ងល់មិញមិនឆ្ងល់បើថាតាមន័យក្នុងពុទ្ធសាសនាដែលយើងមកសិក្សានេះគឺសិក្សាដើម្បីលះបង់នៅកិលេសប្រព្រឹត្តទៅដើម្បីសេចក្តីប្រាថ្នាតេជប្រព្រឹត្តទៅដើម្បីសន្តោព្រះដើម្បីវិវេកព្រះដើម្បីស្អីស្អីរហូតដល់ព្រះនិព្វានហ្នឹងគឺត្រឹមត្រូវហើយគឺការដឹកនាំឬក៏ថាយមសិក្សានេះដើម្បីអញ្ចឹងប៉ុន្តែដោយលោកគ្រូធម្មចារ្យអមរយ៉ាដែលលើកឡើងពីដែលថាព្រះអង្គសម្ដែងត្រូវជាជំនះព្រមទាំងអត្តហ្នឹងសំខាន់វាបំណងអញ្ចឹងហ្នឹងបំណងលោកគ្រូអមរយ៉ាបំណងហ្នឹងគឺថាបំណងដើម្បីស្ដីសុខហើយដើម្បីស្ងប់ហើយប៉ុន្តែដល់មកបញ្ញុលវាត្រូវវាស្ទើស្ទើបញ្ញុលខុសមកដល់ខុសដូចថាចាំបាច់មានសមាធិមែនទេចាំបាច់មានសមាធិចាំបាច់បឋមឈានសិនបានលើកវិបស្សនាបើមិនស្ងប់ទេមិនអាចមានវិបស្សនាបានទេវាខុសចាក់ថាតាប្រតាថាលោកបញ្ញុលផ្សេងសតិសតិយារមណង្គរិភេទ្វាបញ្ញាយៈអនុបស្សតិអីទៅមានសតិហ្នឹងទៅវិបស្សនានឹងចម្រើនឡើងក៏គឺថាតលសមាធិស្ងប់ទៅព្រោះនៅខ្ញុំធ្វើខ្លួនឯងក៏បញ្យល់គាត់គ្រូនោះគឺថាគាត់បញ្យល់ច្បាស់អញ្ចឹងមកព្រោះគាត់ធ្លើអញ្ចឹងមកគាត់ធ្វើបានអញ្ចឹងមកបបពីឆ្លងពីភូមិមេមកដល់ខ្មែរឆ្លងពីណាពរៀនហាត់អីទៅតាមហ្នឹងទៅការយល់របស់គាត់គាត់វាអញ្ចឹងមែនទៅគាត់បានសម្រេចអញ្ចឹងទៅហើយដល់អញ្ចឹងទៅវាតែនៅក្នុងន័យហ្នឹងវាត្រូវនេះវាត្រូវបាត់រឿងអាត់រឿងនៃនៃដែលថាបញ្យលនោះណាបញ្យលនៃហ្នឹងគឺថាប្រពិតដើម្បីដូចគ្នាទេប៉ុន្តែដល់នៃវាត្រូវខុសគ្នាអញ្ចឹងបានយើងតើយើងមកសិក្សាថាដើម្បីឲ្យត្រូវអាត់ផងត្រូវផ្សាញ់ជំនះផងត្រូវមានសិក្សាយ៉ាងម៉េចដោយលោកគ្រូធម្មទិដ្ឋជំនះលោកមានសាថាសិក្សាតាមបិដកថាកថាហ្នឹងឯងមកបញ្យលបែរនាំប៉ុន្តែវាតលតែយើងមកសិក្សាតលបើកវឹកហាត់
ហើយបើត្រឹមតែចូលមកដោយគ្រូសាស្ត្រតែប្រឋានអីមិនទាន់បានសិក្សាណា30 40ឆ្នាំណាណាទៅតែជើញមកអញ្ចឹងត្រូវមកស្ដាប់គ្រូនឹងឯងគ្រូអេមរាយាអញ្ចឹងទៅហើយដល់លោកគ្រូនឹងបញ្យលទៅព្រោះថាបញ្យលត្រឹមត្រូវមិនអីទេមិនដែលបើបញ្យលទៅវារៀងឃ្លៀងឃ្លៀងវាអាចទៅហ្នឹងហើយអាចទៅតាមគ្រូនឹងដែរតែយើងគប្បីវឹកហាត់យ៉ាងណាធ្វើយ៉ាងណាដើម្បីឲ្យយល់ថាហាត់នឹងត្រឹមត្រូវហើយព្យាយាមជ្នះនឹងត្រឹមត្រូវនឹងក៏លើកយកជាបញ្ហាប៉ុណ្ណឹងទេណាស្ដែងអាចដើមមិនដែរតើណាសាធុទៅសូមគោរពអរគុណលោកគ្រូក៏ដូចជាគ្រូបងណានៅក្នុងសេចក្តីនេះគឺក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងទាក់ទងទៅនឹងបលីនៃពុទ្ធវចនៈហើយនឹងអត្ថកថាបុគ្គលដែលហាមនៅបលីពុទ្ធវចនៈហាមនៅអត្ថកថាហ្នឹងប្រព្រឹត្តទៅដើម្បីមានបាបច្រើនទៀតផងហើយញ៉ាំងព្រះសទ្ធំឲ្យអន្តរធានវិនាសទៀតដូច្នេះមានន័យថាអត្ថគឺសេចក្តីអត្ថបាយអត្ថកថាហ្នឹងបើបញ្យលពាក្យមកគឺសេចក្តីអត្ថបាយអញ្ចឹងយើងមានហើយណាមានតាំងពីមហាអត្ថកថានៅក្នុងសង្ឃាយនីលើកទី1មកហ្នឹងគឺឈ្មោះថាមហាអត្ថកថាហើយព្រះពុទ្ធឃោសាចារ្យដែលបានប្រែពីភាសាសិលៈមកជាភាសាមគ្គធៈវិញក៏ដោយអាស្រ័យនៃមហាអត្ថកថានោះដែរហ្នឹងលោកបានប្រកាសប្រាប់នឹងដូច្នេះមានន័យថាមកដល់ទីនេះគឺផ្ចេញចនៈយើងមានបាលីនៃព្រះពុទ្ធវចនៈភាសាបាលីហ្នឹងណាបាលីហ្នឹងគឺបានដល់ព្រះពុទ្ធដីកាឬក៏បត្រាយបៃដកមួយជាភាសាបាលីពីរហ្នឹងត្រូវយល់ន័យទេណាមួយភាសាបាលីគឺភាសាមគ្គធៈមួយបាលីនៃពុទ្ធវចនៈហ្នឹងគឺព្រះពុទ្ធដីកាហ្នឹងហើយខ្ញុំកណាក៏ចេញខាងក្រៅបន្តិចតកតងទៅនឹងការសម្ដែងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះធម៌នៅទីណាក៏ដោយតែងសម្ដែងនៅព្រះពុទ្ធដីកាលើកឡើងកាន់ភាសាមគ្គធៈក៏ប៉ុន្តែសត្វលោកស្ដាប់ធម៌របស់ព្រះអង្គយល់ដោយភាសារបស់ខ្លួនមែនយើងទៅស្ដាប់ព្រះអង្គយើងចេះបាលីគ្រប់ជាតិសាសន៍ហ្នឹងទេណាហ្នឹងក្នុងអត្ថកថាពន្យល់ច្បាស់លាស់ព្រះអង្គសម្ដែងដោយភាសាបាលីក៏ប៉ុន្តែអ្នកស្ដាប់ធម៌នោះគឺយល់ត្រាស់ដឹងសច្ចៈដោយភាសារបស់ខ្លួននឹងអត្ថកថាពន្យល់នឹងពុទ្ធវិស័យហើយបានលោកពន្យល់មកថាពុទ្ធវិស័យជាអចិន្ត័យតៃជាអញ្ចឹងព្រះអង្គសម្ដែងទៅមិនចាំបាច់យើងត្រូវការមិនបកប្រែទេចេញទៅយល់ដោយភាសាបើថានៅក្នុងនឹងមានអ្នកស្ដាប់នឹងភាសាផ្សេងគ្នាប្រមាណភាសានឹងមិនមែនតែចេះយល់ភាសាបាលីទេគឺស្ដាប់ទៅគឺយល់ដោយភាសារបស់ខ្លួនពុទ្ធវចនៈព្រះអង្គសម្ដែងបាលីតែមួយទេតែអ្នកដែលស្ដាប់នឹងយល់អរិយសច្ចៈដោយដឹងត្រាស់ដឹងអរិយសច្ចៈដោយភាសារបស់ខ្លួននឹងអស្ចារ្យណាពុទ្ធវិស័យដែលលោកពន្យល់ថាជាអចិន្ត័យយៈអស្ចារ្យអញ្ចឹងទៀតអញ្ចឹងនៅក្នុងសេចក្តីនេះយើងត្រឡប់មកវិញមានន័យថាបាលីនៃពុទ្ធវចនៈនឹងគឺជាប្រពុទ្ធដីការបស់ព្រះដែលមានពភៈហើយនឹងអត្ថកថាគឺសេចក្តីអត្ថបាយនៅក្នុងអត្ថកថាក៏លោកបានពន្យល់ដែរព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមាតិកានៅក្នុងទីនេះសម្ដែងអត្ថកថាសេចក្តីអត្ថបាយនៅក្នុងទីនេះ
ត្រង់កន្លែងប្រសូតផ្លាស់ព្រះអង្គសំដែងតែមេតិកាទេសម្រាប់ពុខដេតញ្ញូបុគ្គលអីចឹងទៅទេណាតែដល់ពេលសេចក្តីអធិប្បាយព្រះអង្គទៅសំដែងនៅក្នុងប្រសូតមួយទៀតអញ្ចឹងទៅអញ្ចឹងនៅក្នុងសេចក្តីអធិប្បាយនេះគឺមានព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គអធិប្បាយសេចក្តីខ្លះដែលភិក្ខុទាំងឡាយហ្នឹងគឺថាពោលថាធម៌របស់យើងខ្ញុំព្រះអង្គមានព្រះដែលមានពុភៈជាមូលអញ្ចឹងទៅព្រះអង្គក៏អធិប្បាយសេចក្តីហ្នឹងឲ្យរិះហ្នឹងហើយក៏ក្លែងខ្លះទៅក៏រត់ទៅរកព្រះកចានៈជួយអធិប្បាយសេចក្តីហ្នឹងទៀតអញ្ចឹងមានន័យថានៅក្នុងសេចក្តីនេះខ្ញុំកណាចាប់អារម្មណ៍ចំណុចមួយដែលថាបរិបោដោយអត្តបរិបោដោយអត្តនឹងផ្ចេញជាអ្នកបរិសុទ្ធដោយសពគ្រប់ណាបរិសុទ្ធដោយសពគ្រប់ដូច្នោះមានន័យថាផ្ចេញជាអ្នកព្រះអង្គសំដែងឲ្យអត្តក៏ព្រះអង្គសំដែងវេញញែកធ្វើឲ្យរះឲ្យហ្នឹងអញ្ចឹងមានន័យថាយើងអ្នកដែលសិក្សានេះគ្រាន់តែយើងថាយើងទៅរੂអត្តនឹងឲ្យឃើញប៉ុណ្ណឹងទេយើងត្រូវទៅរកផ្ចេញជាអ្នកនៅក្នុងបត្រៃបេដកនឹងឲ្យឃើញរកអត្តកថានឹងគឺថាអត្តណាដែលព្រះអង្គមិនសំដែងដើម្បីការត្រាស់ដឹងនឹងគឺអត់មានទេព្រះអង្គសំដែងអស់មកហើយអញ្ចឹងនៅក្នុងនៃហ្នឹងអញ្ចឹងយើងគ្រាន់តែរੂមកលើកឡើងឲ្យឃើញទៅគឺស្រេចបាច់ណាអញ្ចឹងបានវាត្រូវផ្ទៀងផ្ទាត់អត្តដោយអត្តផ្ទៀងផ្ទាត់ផ្ចេញជាអ្នកដោយផ្ចេញជាអ្នកព្រះអង្គទ្រង់ត្រាស់សំដែងថាឲ្យអ្នកទាំងឡាយនឹងផ្ទៀងផ្ទាត់អត្តដោយអត្តផ្ទៀងផ្ទាត់ផ្ចេញជាអ្នកដោយផ្ចេញជាអ្នកនឹងឯងអញ្ចឹងនៅក្នុងការផ្ទៀងផ្ទាត់អត្តដោយអត្តការផ្ទៀងផ្ទាត់ដោយផ្ចេញជាអ្នកដោយផ្ចេញជាអ្នកនេះកន្លែងនេះគឺសំខាន់ចំការយើងថាផ្ទៀងផ្ទាត់អត្តដោយអត្តនោះយើងចូលបានអត្តពីណាយកមកផ្ទៀងផ្ទាត់ណាផ្ទៀងផ្ទាត់ផ្ចេញជាអ្នកដោយផ្ចេញជាអ្នកនឹងយើងយកផ្ចេញជាអ្នកណាមកផ្ទៀងផ្ទាត់ណាអញ្ចឹងនៅក្នុងសេចក្តីហ្នឹងក៏មានព្រះអង្គសំដែងនៅក្នុងប្រសូតមួយមួយហ្នឹងយើងផ្ទៀងផ្ទាត់ផ្ចេញជាអ្នកនេះដូចម្ដេចអត្តនៃផ្ចេញជាអ្នកនេះដូចបណ្ឌិតនឹងដែលត្រូវផ្ទៀងផ្ទាត់ទៅគឺជាអត្តនៃព្រះពុទ្ធដីការបស់ព្រះដែលមានពុភៈមិនមែនអត្តរបស់យើងទេណាមិនអត្តរបស់យើងទេណាអត្តនោះព្រះអង្គសំដែងឲ្យជាអត្តដែលព្រះអង្គសំដែងណាចេញជាអ្នកក៏ព្រះអង្គសំដែងអត្តក៏ព្រះអង្គសំដែងឲ្យអញ្ចឹងនៅក្នុងត្រង់កន្លែងនេះដែលយើងចេះត្រូវចេះដឹងឲ្យយល់ថាយកអត្តណាមកផ្ទៀងផ្ទាត់ឡៃហ្នឹងគុណចាស់ណាជ្រាបហ្នឹងមុនឬក៏គ្រប់ជូនទៅលោកគ្រូទៀតបាទណាសមកាសអំពីសំណាក់ព្រះថេរៈដើម្បីគង់លើធម្មទេសនាអតិចេតសោអបមជ្ឈិតចិត្តោមុខឥដោមោនៈប្រទេសសកតោសោកាអ្នកតវន្តេតាតិណោឧបសន្តសសទាសតិមេតោខ្ញុំព្រះអង្គសូមលើកហាត់ប្រណមអញ្ជលីនមស្ការក្រាបបាយបង្គំចំពោះគុណកែវទាំង3កែវគឺព្រះពុទ្ធកែវគឺព្រះធម៌កែវគឺព្រះសង្ឃជាកែវជារតនៈមានតម្លៃច្រើនញ៉ាំងចិត្តមនុស្សទេវតាទាំងឡាយឲ្យត្រេកអររីករាយនឹងសូមធ្វើសេចក្តីគោរពព្រះថេរៈដែលគង់នៅក្នុងទីនេះឬក៏បានស្ដាប់បានចូលមើលសិក្សាការសន្ទនានឹងសូមធ្វើការរាប់អានកណាគុណចាស់ដែលគង់នៅក្នុងទីនេះ
បានស្ដាប់នៅការសន្ទនានិងសូមចម្រើនពរលោកគ្រូជាច្រើនរូបមានលោកគ្រូធម្មបណ្ឌិតលោកគ្រូអមរយាលោកគ្រូចំចំណិតនិងលោកគ្រូហើយចម្រើនព្រមទាំងលោកគ្រូដែលស្ដាប់នៅខាងលើគ្រូអគ្គបណ្ឌិតពុទ្ធសវងសុទ្ធតែជាលោកគ្រូរបស់អាត្មាទាំងអស់ដែលអាត្មាចូលទៅសិក្សាហើយរៀនជាមួយហើយបានចេះចាំពិធីនៃការបង្រៀនជាដើមនិងសូមចម្រើនពរញាតិញោមទាំងអស់គ្នានៅក្នុងការសិក្សាប្រសិនបើព្យាជាអ្នកលើកមកមិនល្អគឺលំបាកបើពោលភាសាខ្មែរគឺកំពុងទៅហើយជាដើមអញ្ចឹងស្ដាប់ទៅគឺសេចក្តីដែលស្ដាប់ហ្នឹងគឺប្រសិនបើព្យាជាអ្នកលើកទៅខុសអ្នកកាន់យកព្យាជាអ្នកហ្នឹងទៅបើសិនជាអ្នកហ្នឹងមានបញ្ញាមិនអីទេព្រោះតើទេសនាកាលណាអ្នកសំដែងខុសវាលំបាកថាមិនដឹងថាមានអ្នកណាខ្លះកាន់យកខុសដែរក៏ប៉ុន្តែមានខុសអញ្ចឹងដែរព្រោះយើងស្ដាប់ទៅអ្វីណាដែលខុសបោះចោលមិនមែនថាស្ដាប់ទៅសុទ្ធតែត្រូវពន្យល់ទៅសុទ្ធតែត្រូវទេតែឲ្យទៅសំបីអត្ថកថាក្នុងព្រះវិន័យមតិរបស់ព្រះមហាបទុមព្រះមហាសម្មត្តលោកសិក្សាវិន័យ18ដង9ដងជាតាមហ្នឹងមិនជាស្បៃរឿងអង្គអ្នកសំដែងទៅប្រកបដោយអង្គក៏ពិតមែនឆ្លៀសក្នុង3ដកអត្តកថាហ្នឹងទើបស្រួលអ្នកស្ដាំក៏ឆ្លៀសក្នុង3ដកអត្តកថាហ្នឹងក៏ទើបស្រួលឆ្លៀសពីប្រការហ្នឹងប៉ុន្តែមកសំណួររបស់លោកគ្រូតែពោលថាចុះបើសិនជាចិញ្ចិនអ្នកហ្នឹងមិនមែនជាព្យាជនៈរបស់យើងទេឲ្យសង្កេតឲ្យស្ដាប់ត្រង់ហ្នឹងណាឲ្យទៀងទាត់ព្យាជនៈហ្នឹងមិនមែនជាព្យាជនៈរបស់យើងទេហើយក៏មិនមែនជាអត្តរបស់យើងដែរព្រោះអត្តរបស់យើងមិនបាច់និយាយអីព្រោះយើងមិនទៅជាអ្នកយល់ដឹងអីទេឥឡូវនេះនិយាយអំពីព្រះតេរៈមួយរូបលោកលើកនៅក្នុងសោតមួយហើយព្រះតេរៈមួយរូបទៀតលោកលើកសោតមួយដែរហើយព្រះតេរៈមួយរូបទៀតលោកលើកនៅក្នុងអត្ថកថាមួយហើយព្រះតេរៈមួយរូបទៀតលោកលើកអត្ថកថាមួយទៀតដែរបើនៅក្នុងព្រះវិន័យក៏ដូចគ្នាអ្វីណាដែលធ្ងន់ជាងក៏បីកាន់យកខាងធ្ងន់ដូចថាក្នុងនៃមួយគឺប្រងត្រង់តែសម្ដែងថាដុតភ្លើងទៅមានអន្តរាយដុតភ្លើងទៅមិនអីទេណាប៉ុន្តែនៃមួយទៀតប្រងត្រង់តែសម្ដែងថាបើពិខុនឹងស្រឡាញ់នៅសិលពិខុដែលទៅដើមឈើដួលរលំសູ້លះបងជីវិតរឿងសិក្ខាបទនោះសិក្ខាបទនោះបើលើកសោតហៅថាសុតតៈដូចគ្នាមកអញ្ចឹងតើគប្បីវិនិច្ឆ័យកាន់យកខាងណាព្រះវិន័យកាន់យកខាងធ្ងន់ប៉ុន្តែសូមឲ្យជ្រាបថាមិនមែនជាអត្តរបស់យើងមិនមែនជាព្យាញ្ជនៈរបស់យើងទេមិនមែនជាយើងគិតឃើញហើយយកមកនិយាយគ្នាមិនមែនទេតើតើនឹងព្រះពុទ្ធវចនៈព្រះពុទ្ធវចនៈហើយអត្ថកថាណាអញ្ចឹងបានលោកពន្យល់នៅក្នុងលោកគ្រូអានបាសាតិកសោតសោតនាំមកនៅសេចក្តីជ្រះថ្លាឬក៏សម្បសាទនិយសោតជាប់គ្នាហ្នឹងណាបសោតហ្នឹងប្ររូបតកតងការបែកបាក់គ្នា
ដែលរឿងអាចារ្យស្លាប់ទៅអាចារ្យបានពូលអាប់ផ្សេងផ្សេងយំអាចារ្យបានពូលហៅទៅប្រាប់អាប់ផ្សេងផ្សេងលោកទៀងលោកមិនទៀងលោកមានទីបំផុតលោកមិនមានទីបំផុតទៅអញ្ចឹងចាប់ដើមលំបាកណាយ៉ាងណាមិញនៅក្នុងសាសនានេះក៏តំណងមានអញ្ចឹងដែរណាប្រសោតប្រពណានិក្រនមេត្តបុត្រស្លាប់ហ្នឹងច្រើនណាដូចជាសង្គីតិសោតសង្គីតិសោតព្រះសរីបុត្រប្រជុំភិក្ខុទាំងឡាយហ្នឹងជាអ្នកឆ្លៀសឆ្លៀសក្នុងសាមគ្គីរស់អត្តនៃការចងក្រងជាបាច់ប្រពរឿងនិក្រនមេត្តបុត្រដូចគ្នាដែររឿងចំនួនដូចគ្នាហ្នឹងប្រពក្នុងសោតហ្នឹងមួយព្រះសរីបុត្រសំដែងពួកធរពីពួកធរពួកមួយជាដើមតើហើយបាននៅក្នុងកន្តសោតទៅគ្នាជាមួយសោតដែលលោកគ្រូលើកមកដែរកន្តសោតបៃដកលេខ26ខ្ញុំទៅមើលទៅដូចគ្នាដូចគ្នានៅក្នុងបាសាទិកសោតហ្នឹងដូចគ្នានាយពិខោទាំងឡាយអ្នកទាំងឡាយមានគិតថាកាលដែលតថាគតសំដែងធម៌ហ្នឹងដើម្បីជីវបណ្ឌបាទសេនាសនៈឆ្នាំភេសជ្ជៈហ្នឹងដែរឬទេតាមិនដូច្នោះទេព្រះអង្គចុះមានគិតថាតថាគតសំដែងធម៌ដើម្បីអ្វីតថាគតបានប្រងពីកោទាំងឡាយបានពលថាតថាព្រះមានប្រភពប្រងត្រង់មិនមែនសំដែងធម៌ដើម្បីជីវបិណ្ឌបាតជាតាមអីគឺសំដែងធម៌ដើម្បីអនុគ្រោះដើម្បីប្រយោជន៍ដល់អ្នកទាំងឡាយហ្នឹងឯងហើយបានកាលដែលតថាគតសំដែងធម៌ដោយសេចក្តីអនុគ្រោះណាប្រាថ្នាប្រយោជន៍ដល់សត្វវេណីយសត្វគ្រប់ប្រភេទតាមសម្ពួរជាអ្នកតិចច្រើនហ្នឹងសម្ដែងសតបឋានសមបធានអតិបាតអន្តរិបលៈពុជង្គៈអរិយមៈប្រកបដោយអង្គ8នៅក្នុងកន្តិសោតបៃដកលេខ26ហ្នឹងគង់មានភិក្ខុ2រូបដែលមានការមិនចោះសំរងគ្នានៅក្នុងភិញ្ញជនៈនៅក្នុងអត្តដែលតថាគតលើកទៅប្រសិនបើមានភិក្ខុ2រូបហ្នឹងមិនចោះសំរងគ្នាដោយភិញ្ញជនៈដោយសតបឋានោសតបឋានាចត្តារោចត្តារិជាដើមហ្នឹងណាគង់មានភិក្ខុទាំងឡាយហ្នឹងឆ្លោះតោះតែងគ្នាមិនយល់ស្របនៅក្នុងធម៌មានសតបឋានហ្នឹងបើភិក្ខុទាំងឡាយណាសម្គាល់មានភិក្ខុអង្គណាមួយជាបព្វពួករបស់លោកហ្នឹងថាជាអ្នកប្រដៅងាយចូលទៅប្រាប់លោកទៅណាចូលទៅប្រាប់លោកបែបស្រួលស្រួលណាចូលទៅប្រាប់លោកទៅចារឿងដែលយើងសន្ទនាគ្នាមានការផ្សេងគ្នាដោយចិញ្ចិញអ្នកផងដោយអត់ផងលោកប្រាប់ថាអញ្ចឹងឯងយើងសន្ទនាគ្នាផ្សេងគ្នាទាំងអត់ទាំងចិញ្ចិញអ្នកតើបើផ្សេងគ្នាយ៉ាងហ្នឹងអ្នកទាំងឡាយកុំវិវាទគ្នានេះសំខាន់លើថារឿងខុសមិនចោះសំរងគ្នាពិតជាមានប៉ុន្តែសំខាន់ថាកុំវិវាទគ្នានៅក្នុងសោតហ្នឹងកុំវិវាទឆ្លោះទោះតែងនេះដូចព្រះអង្គទ្រង់តែសម្ដែងថាបើគេតេះដៀលតថាគតអ្នកទាំងឡាយកុំលើថាទោមនុស្សសរសើរកុំត្រេកអរនៅក្នុងចំណុចហ្នឹងវាអត់បានប្រយោជន៍អីដោយអាស្រ័យការវិវាទថាព្យាញជាអ្នកនេះយ៉ាងនេះព្យាញជាអ្នកនេះយ៉ាងនេះអត់នេះយ៉ាងនេះអត់នេះយ៉ាងនេះទេប៉ុន្តែមិនមែនថាឲ្យចោលត្រឹមប៉ុណ្ណឹងទេមិនមែនឲ្យចោលត្រឹមតែថាយ៉ាងណាក៏យ៉ាងហ្នឹងទៅទេអត់ទេគឺលោកអ្នកដែលបានសិក្សាហ្នឹងគឺលោកជំរះអត់ជំរះព្យាញជាអ្នកបើមិនជំរះអត់ជំរះព្យាញជាអ្នកអញ្ចឹងព្រះមហាកស្សបៈសង្គីជនីអព្យញ្ជនៈនឹងឡើងមកធ្វើអីណាគឺត្រូវតែជំរះនឹងឯងប៉ុន្តែការសិក្សានឹងមានការវិវាទគ្នាពិតប្រាកដមែនដោយអត់ណាផ្សេងផ្សេងគ្នាព្យញ្ជនៈផ្សេងផ្សេងគ្នាអញ្ចឹងលោកលើកមកថាមានតម្រងឲ្យថាក
កាលណាមិនចោះសម្រងពេលខ្លះនៅក្នុងប្រសូតលោកពញ្ញុលកន្តិសោតហ្នឹងលោកពោលថាសម្រាប់ព្រះសោតមិនអីទេឲ្យតែយើងស្ដាប់គ្នាយល់ណាមិនអីទេចេញទៅអ្នកបើសិនបើអ្នកសំដែងចេញទៅអ្នកមិនមូលខ្លំមិនបរបោឲ្យពោលមានការផ្្លៀងផ្្លាត់អីបន្តិចបន្តួចព្រះថេរមិរូបលោកចូលទៅសុំកម្មដ្ឋានអញ្ចឹងទៅក៏ព្រះថេរមិរូបលោកពោលទៅឲ្យកំណត់អាយតនៈហ្នឹងជាអន្លង់ធំវាអត់ពេញដោយរូបសំឡេងក្លិនរសផោតពៈវាជាសមុទ្រក្នុងអរិយវិន័យក៏បីកំណត់សមុទ្រពៈលោកអានសមុទ្រថានៅក្នុងប្រសោតទោះបីអានធ្ងន់អានស្រាលលោកពោលថាមិនអីទេអញ្ចឹងព្រះធិរៈនោះលោកអានស្រាលពោលសមុទ្រពៈសមុទ្រថាលោកពោលថាអាចារ្យអានសមុទ្រថាតើបើអ្នកមានអាយុប្រាថ្នាសមុទ្រពៈទៅជំរះឈានជាអ្នកទៅព្រះខេណស្រប់ក៏លោកជុកប្រាប់កម្មដ្ឋានឲ្យទៅអញ្ចឹងទោះបីសមុទ្រថាក៏ទឹកសមុទ្រប្រៃព្រោះសមុទ្រពៈក៏ទឹកសមុទ្រប្រៃសំខាន់ចាប់យកអាចប៉ុន្តែព្រះវិន័យត្រូវតែជំរះទាំងអត់ជំរះទាំងឈានជាអ្នកព្រោះការបួសរបស់កុលបុត្រហ្នឹងបើឈានជាអ្នកវិបត្តិអាចារ្យសោតកម្មវិជ្ជាវិបត្តិលោកបញ្ញុលសាមណេត្រូវបរិសុទ្ធទាំងពីរចំណែកពុទ្ធំសរណង្គិច្ឆាមិហ្នឹងគឺទៅថាឲ្យត្រឹមត្រូវទាំងពីរចំណែកទាំងចំពោះព្រះសោតគឺមិនអីទេណាតើតើនឹងអត់បើអត់នៅស្ដាប់គ្នាបានបរិបត្តិនឹងអត់ខុសទេមិនដែលព្រះវិន័យគឺទៅតែជំរះត្រូវតែឲ្យបរិសុទ្ធអញ្ចឹងនៅក្នុងសេចក្តីទាំងអស់ហ្នឹងអាត្មាសូមចូលរួមដោយថាធម្មតាមិនមែនភាញជាអ្នករបស់យើងយកទៅនិយាយទេណាពួកយើងហ្នឹងចេះអីណាហើយមិនមែនយកអត្តរបស់យើងយល់ហ្នឹងទៅថានោះខុសនោះត្រូវទេគាត់សំខាន់ថាបើគេលើកប្រសោតមកបើគេលើកអត្តកថាមកណាដោយលោកគ្រូថាប្រសោតហ្នឹងមានហើយប៉ុន្តែជាសោតសង្ខេបនោះអនុសោតដោយថានៅសោតដតៃនោះព្រះកច្ឆាយនៈពង្រីកអត្តឯណោះអញ្ចឹងតើយើងមានអបតិភិនទៅរកអត្តហ្នឹងបានពីទីនោះមកអត់ដើម្បីសម្រួលជាមួយព្យញ្ជនៈហ្នឹងដែលវាត្រូវគ្នាដែរឬទេនឹងស្មារតីសូមចូលរួមប៉ុណ្ណឹងលោកគ្រូកណាសូមអរគុណបងគ្រូថាខ្ញុំកណាចាប់ព្យញ្ជនៈថាមិនអីហ្នឹងទៅបិបជាពុទ្ធបរិស័ទតែគេរូច្រឡំហ្នឹងទេណាណាព្យញ្ជនៈមែនពុទ្ធដីកាក៏មិនអីដែរកន្លែងហ្នឹងវីវរហើយណាអញ្ចឹងមិនអីនេះអតកថាពន្យល់ថាដោយភាសាតាមតំបន់បើណាដោយភាសាតាមតំបន់មិនមែនព្យញ្ជនៈរបស់យើងទេណាព្យញ្ជនៈហ្នឹងនៅតែជាព្យញ្ជនៈរបស់ព្រះសម្មាសម្ពុទ្ធដដែលតែអ្នកតាមតំបន់និយាយយល់អត់ច្បាស់ព្រមាសទ្ធាយើងសទ្ធាគេសទ្ធាអញ្ចឹងទៅយើងវាមានអាសំឡេងហ្នឹងដែរដូចវាខុសព្យញ្ជនៈនេះតិចតិចហ្នឹងនឹងលោកមិនអោយប្រកាន់ភាសាក្នុងជនបទហ្នឹងក៏ប៉ុន្តែនៅតែជាព្រះពុទ្ធដីកាដ៏ដដែលដូចដែលព្រះអង្គគ្រូបានរត់ធានាមកមិញអញ្ចឹងទេណានៅតែជាព្យញ្ជនៈដែលជាប្រអស់របស់ព្រះដ៏មានរូបភាពហ្នឹងដោយសារដូចយើងតាមធម្មតានៅក្នុងភាសានីមួយនីមួយទោះបីជាយើងចេះនិយាយឧមាថាឲ្យជនជាតិដតីមកនិយាយភាសាខ្មែរវាអត់ត្រូវចំព្យញ្ជនៈខ្មែរយើងចំទេប៉ុន្តែយើងស្ដាប់បានប៉ុន្តែវានៅតែថាដើមឈើអីចឹង
ធម្មតាអញ្ចឹងនៅតែដឹងថាអានឹងដើមឈើអញ្ចឹងមានន័យថានៅក្នុងដែលថាផ្ចេញចនៈនេះគឺត្រង់ថាវាមានសភាពជ្រិះគ្នាបន្តិចបន្តិចប៉ុន្តែវានៅតែជាផ្ចេញចនៈរបស់ព្រះសម្មាសម្ពុទ្ធដដែលគ្រាន់តែថាយើងអានថាបានជាបរិមណ្ឌលដល់បានថាត្រូវផ្ចេញចនៈនឹងដោយចំដោយក្នុងព្រះវិន័យអញ្ចឹងក្នុងន័យហ្នឹងចាស់នឹងថាមិនអីហ្នឹងគឺថាផ្ចេញចនៈហ្នឹងគឺនៅតែផ្ចេញចនៈដែលព្រះសម្មាសម្ពុទ្ធសំដែងគ្រាន់តែថាយើងភាសាតាមជនបទទៅវាអានដូចយើងអានបាលីមើលឥឡូវយើងអាចគិតថាតែយើងស្ដាប់មកក្នុងសម័យនេះហើយនឹងសម័យដែលព្រះអង្គត្រាស់សំដែងសំឡេងរបស់ព្រះអង្គតែម្ដងតើសទ្ធាហើយសទ្ធាមួយណាយើងគិតថាមួយណា2500ឆ្នាំហើយណាដូចយើងថាភគវតោអីចឹងទៅហ្នឹងភាសាមួយយើងភគវតោយើងវាចេញតោគេចេញតោអីចឹងទៅប៉ុន្តែវានៅតែព្រះជំនះរបស់ព្រះសម្មាសម្ពុទ្ធដដែលនៅក្នុងចំណុចហ្នឹងនេះអាខុសគ្នាតិចតិចអញ្ចឹងខុសគ្នាសំនៀងណាខុសគ្នាសំនៀងហ្នឹងគឺមិនអីទេព្រោះយើងនៅតែយល់គ្នាបានប៉ុន្តែព្រះជំនះនៅតែព្រះជំនះរបស់ព្រះសម្មាសម្ពុទ្ធដដែលហ្នឹងប្រយ័ត្នច្រឡំអីព្រះជំនះខុសគ្នាមិនអីទេពីព្រោះបើនាំព្រះជំនះខុសណានាំមានន័យថាអត់ត្រូវសំដែងព្រះជំនះខុសអ្នកទាំងឡាយកុំត្រេកអណាហើយក៏កុំហាមឃាត់ដែរណាបងមិនឲ្យត្រេកអមិនឲ្យហាមឃាត់នៅក្នុងរឿងហ្នឹងអញ្ចឹងនៅក្នុងសេចក្តីនេះខ្ញុំកណាក្រំតែបញ្ជាក់ណាជាមួយនឹងបងគ្រូតាកតងជាមួយនឹងអត្តកថាក៏បានបញ្យលខុសសំនួនសំលេងភាសាតាមជនបទហ្នឹងបន្តិចអញ្ចឹងប៉ុន្តែអត់ក៏មិនវិបត្តិណាអញ្ចឹងនៅក្នុងហ្នឹងក៏ព្រះអង្គមិនឲ្យប្រកាន់នៅព្រះចេញចនៈដើម្បីថាចោតសង្កត់សង្កិនជួនកាលទៅក៏សំបីតែការច្រឡំដោយព្រះចេញចនៈខ្លះដោយពាក្យសំលេងសំដែងរបស់អ្នកសំដែងហ្នឹងក៏ព្រះអង្គមិនឲ្យសង្កត់សង្កិនគ្នាដោយសាររឿងគេច្រឡំតិចតួចចឹងទេតែកណាអញ្ចឹងនៅក្នុងសេចក្តីនេះគឺយើងចាប់អារម្មណ៍ត្រង់ចំណុចមួយដែលថាធម៌ដែលព្រះអង្គសំដែងបរិបូរដោយអត្តនិងព្រះចេញចនៈហើយបរិសុទ្ធទៀតហ្នឹងអញ្ចឹងទៅបាននៅក្នុងហ្នឹងព្រះអង្គសំដែងទៅព្រះអង្គសំដែងទៀតតាក់ទងទៅនឹងពុទ្ធករាមបុត្រដែលពោលថាបុគ្គលឃើញតែឈ្មោះថាមិនឃើញចាគ្រូណាឃើញកំបិតកោតែមិនឈ្មោះថាឃើញមុខកំបិតកោហ្នឹងក៏មានសំដែងនៅក្នុងសូត្រហ្នឹងដែរហើយព្រមអាចារ្យដែរព្រះអង្គសំដែងហ្នឹងបរិបោបរិសុទ្ធហើយតែបុគ្គលនោះមិនឃើញអត្តនោះថាបរិបោបរិសុទ្ធហ្នឹងក៏ព្រះអង្គសំដែងចំណុចហ្នឹងដែរអញ្ចឹងនៅក្នុងអត្តហ្នឹងគឺក៏ព្រះអង្គសំដែងព្រះចេញចនៈក៏ព្រះអង្គសំដែងព្រោះព្រះអង្គសំដែងបរិបោដោយអត្តនឹងព្រះចេញចនៈមានន័យថាព្រះចេញចនៈគឺព្រះអង្គសំដែងអត្តគឺព្រះអង្គសំដែងទេណាអញ្ចឹងនៅក្នុងសេចក្តីហ្នឹងក៏គោរពជូនទៅលោកគ្រូអញ្ចឹងសូមគោរពអរគុណលោកគ្រូចឹងអរគុណហើយនឹងអរព្រគុណចំពោះលោកមេចាស់បានអរតនីមកចឹងនៅក្នុងរឿងអត្តនិងរឿងផ្ជញ្ជាអ្នកនេះកាលណាដែលយើងលើកសោតណាមួយឬក៏ពគាថាណាមួយ
យើងត្រូវពន្យល់យើងត្រូវធ្វើសេចក្តីអធិប្បាយនេះគឺត្រូវពន្យល់ហើយនឹងអធិប្បាយទៅតាមព្រះពុទ្ធិកានិងតាមព្រះអត្ថកថាតបានអញ្ចឹងនឹងយើងត្រូវកាន់យកទាំងអស់គ្នាអញ្ចឹងទូយ៉ាងដូចជាព្រះអង្គទ្រង់លើកអំពីស្គរសំភោលើបញ្ហាលោកគ្រូបងបានលើកឬនឹងមកយើងលើកពីរឿងស្គរសំភោស្គរសំភោហ្នឹងដូចជានៅកសោតណាទេអានិសោតហ្នឹងនៅក្នុង3 ពីរ នឹងអាណិសោតមែនទេត្រង់សំដែងនៅក្នុងក្រុងសាវត្ថីព្រះអង្គគង់នៅក្នុងដែរណាហើយព្រះអង្គត្រង់សំដែងតាមនេភិក្ខុទាំងឡាយពីព្រេងនាយមកមានសំភោមួយឈ្មោះអនកៈរបស់ពួកក្សត្រនាមតិសារហៈកាលបរៀងសំភោឈ្មោះអនកៈនោះព្រះឆាហើយរៀងសំភោឈ្មោះអនកៈនឹងទៅតបាក់បែកព្រះឆាហើយពួកក្សត្រតិសារហៈក៏ពេះនៅរៀងស្រោកដតីភ្ជាប់អកទុកមនេភិក្ខុទាំងឡាយមានសម័យដែលត្រូវទួរៀងចាស់របស់សំភោឈ្មោះអនកៈនឹងខូចបាត់ទៅនៅសល់តែរៀងស្រោបមនីភិក្ខុទាំងឡាយសេចក្តីនេះមានអុបម័យដូចក្នុងកាលជាអនាគតពិសោធទាំងឡាយណាដែលតថាគតសំដែងហើយជាពិសោធដ៏ជ្រៅមានអត្តដ៏ជ្រៅជាលោកតរៈប្រកបដោយសភាពដ៏សូនប្រសូតទាំងនោះកាលបើបុគ្គលពោលអបនឹងកាលបើបុគ្គលពោល
ពួកមហាជននឹងមិនស្ដាប់មិនដាក់ចុះទៅសោតមិនយកចិត្តទុកដាក់ដើម្បីដឹងទាំងមិនសំកល់ធម៌ទាំងនោះថាគួររៀនគួរទន្ទេញឡាបើប្រសូតទាំងឡាយណាដែលអ្នកប្រាជ្ញាជាកវីបានធ្វើជាពាក្យកាបខ្លោងមានអសរដ៏វិចិត្រមានភ្ជិញជាអ្នកដ៏វិចិត្រជាខាងក្រៅជាសាវកភាសិតប្រសូតទាំងនោះកាលបើបុគ្គលប៉ុលទៅមហាជននឹងស្ដាប់នឹងដាក់ចុះនៅសោតតនឹងយកចិត្តទុកដាក់ដើម្បីដឹងនឹងសំកល់នៅធរទាំងនោះថាគួររៀនគួរទន្ទេញមនីភិក្ខុទាំងឡាយកាវិនិច្ឆ័យទៅនៃព្រះសោតដែលតថាគតសំដែងហើយទាំងនោះជាព្រះសោតដ៏ជ្រាលជ្រៅមានអត្តដ៏ជ្រៅជាលោកកតរៈប្រកបដោយសភាពដ៏សូនយ៉ាងនេះឯងមនីភិក្ខុទាំងឡាយហេតុដូច្នោះក្នុងសាសនានេះអ្នកទាំងឡាយក៏បីសិក្សាយ៉ាងនេះថាប្រសូតទាំងឡាយណាដែលព្រះតថាគតសំដែងហើយជាប្រសូតដ៏ជ្រៅមានអត្តដ៏ជ្រៅជាលោកុត្តរៈប្រកបដោយសភាពសូនប្រសូតទាំងនេះតើបើបុគ្គលប៉ូលយើងនឹងប្រុងស្ដាប់យើងនឹងដាក់ចុះនៅសោតយើងនឹងយកចិត្តទុកដាក់ដើម្បីដឹងនឹងសំកល់នៅធម៌ទាំងនោះថាគួររៀនគួរទន្ទេញដូច្នេះមនីភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីសិក្សាយ៉ាងនេះចុះលើអបអរសម្ដែងចឹងតែយើងសម័យឥឡូវយើងត្រូវសិក្សារៀនសូត្រយើងបច្ច័យបយល់គ្នាយ៉ាងម៉េចយើងបច្ច័យបយល់គ្នាយ៉ាងម៉េចព្រះអង្គបានទ្រង់សម្ដែងប្រសូតដល់ហើយក្នុងសម័យឥឡូវនេះប្រសូតនេះព្រះអង្គសម្ដែងតាំងពីសម័យដែលព្រះអង្គគង់នៅកាលដែលព្រះអង្គគង់នៅហ្នឹងមិនមែនឥឡូវហ្នឹងទេប្រសូតណាដែលព្រះអង្គសម្ដែងបើមានអ្នកណាយកអរតនីយកទៅសម្ដែងមនុស្សអត់ចូលចិត្តស្ដាប់ទេឃើញទេអញ្ចឹងប្រសូតដែលព្រះអង្គសម្ដែងមាននៅក្នុងបត្រៃបិដកមនុស្សមិនសូវចូលចិត្តស្ដាប់តាំងអំពីព្រះអង្គគង់នៅឡើយក៏ប៉ុន្តែបើមានប្រសូតណាគេតុបតែងកវីនិពន្ធជាពាក្យកាពាក្យខ្លោអូលើកសម្ដែងថាមើលអើយមើលចង់ដឹងអើយចង់ដឹងចង់ចេះអើយចង់ចេះតែ
ចុងក្រោយព្រះអង្គសម្ដែងត្រូវមកសិក្សាត្រូវចង់ចេះចង់ដឹងចង់រៀនចង់សូត្រចំពោះប្រសូតណាដែលតថាគតបានសម្ដែងនឹងគឺជាក្តីសម្រេចប្រតិយរបស់ព្រះសម្មាសម្ពុទ្ធ5យើងអញ្ចឹងយើងទាំងអស់គ្នាយើងត្រូវកប់បីយ៉ាងម៉េចយើងត្រូវសម្ដែងអ្វីសម្ដែងតែជាសូត្ររបស់យើងឬក៏យើងត្រូវសម្ដែងជាសូត្ររបស់ព្រះសម្មាសម្ពុទ្ធនឹងអញ្ចឹងទៅតាមព្រះជោបល់របស់លោកម្ចាស់លោកម្ចាស់យល់យ៉ាងម៉េចដែរដូចនេះជាងការលោកគ្រូលើករឿងស្គរតទៅនឹងប្រសូតដល់ជ្រាសជ្រៅដូចជាវេទលសោតចូលវេទលសោតមហាវេទលៈនោះព្រោះតាមដែលស្មាបានសិក្សានៅក្នុងអង្គុត្រនិកាយក៏លោកពោលដែរសភាវៈដែលមិនឆ្លៀសកាលណាសំដែងធម៌នឹងធ្លាក់ចុះធម៌ខ្មៅសំដែងធម៌ជ្រាលជ្រៅលោកបញ្យលតកតងនឹងនេះលោកខៃមកស្មាពោលតាមនឹងខ្លះខ្លះតកតងនឹងលោកពោលថាធម៌ដ៏ជ្រាលជ្រៅនឹងលោកខៃតកតងនឹងសំដែងអភិធម៌នឹងធ្លាក់ចុះក្នុងធម៌ខ្មៅប៉ុន្តែលោកខៃសិលជាដើមមកដែលមួយរួចហើយលោកខៃសម្ដែងថងព្រោះលៀបសការៈអាហ្នឹងធ្លាក់ចុះធម៌ខ្មៅនៅសំណួរលោកគ្រូថាតើយើងគួរតែសម្ដែងសោតអ្វីយើងអត់មានទៅសម្ដែងសោតអ្វីដែលយើងចេតនឹកឃើញបានទេបើដូចជារតនៈរតនៈដ៏ប្រសើរដែលបុគ្គលយកមកកោទុកក្នុងទីចម្ពោះមុខហើយគួរឲ្យឃើញណាលោកគ្រូអាកាលិកោអេហិបសិកោតកតងធម៌របស់ព្រះដែលមានប្រភាហ្នឹងស្វាខាតោភកវតាធម្មោហ្នឹងគួរហៅអ្នកដតីឲ្យមកមើលហ្នឹងគឺមកមើលធម៌ដ៏ល្អរបស់ព្រះដែលមានប្រភាហ្នឹងជាធម៌ដ៏ល្អលោកពន្យល់ថាដូចជាព្រះច័ន្ទព្រះអាទិត្យព្រះច័ន្ទមានលម្អគួរពេចបរមិលមើលដូចជារតនៈឬក៏បរោះមានទ្រពឲ្យមកមើលធម៌ដ៏ល្អចុះបើធម៌ដ៏ល្អមានហើយយើងតែឲ្យមើលធម៌ណាទៀតចង់ឲ្យសម្ដែងធម៌ណាទៀតហ្នឹងសម្រាប់អ្នកដែលបានសិក្សាញាតិញោមអ្វីដែលព្រះមានប្រភាកទ្រង់តែសម្ដែងមកដោយតំណងណាបរិស័ទនៅក្នុងលក្ខណៈបែបណាយើងក៏ជ្រើសរើសនៅសូត្រដែលព្រះមានប្រភាកទ្រង់តែសម្ដែងនៅក្នុងអ្វីដែលបានចងចាំបានត្រង់មកហ្នឹងឲ្យប្រកបដោយអត្តជាជាអ្នកងាយស្រួលស្ដាប់តាមសំគួរមិនអាចចេះតែនឹកឃើញឯណានេះមួយគេថាយើងច្រើនតែនឹកឃើញចុះបើយើងច្រើនតែនឹកឃើញអញ្ចឹងចង់យើងសិក្សាធម៌យ៉ាងម៉េចបើអង្គុយនឹកឃើញដើម្បីបានសម្ដែងហ្នឹងហើយព្រះដ៏មានប្រភាកប្រងត្រង់ត្រាស់ដឹងមកមិនមែននឹកឃើញណាលោកគ្រូអញ្ចឹងត្រូវយកបទធម៌ដោយប្រងត្រង់ត្រាស់សម្ដែងថាធម៌ដែលតថាគតសម្ដែងឲ្យដោយល្អអញ្ចឹងត្រូវសម្ដែងធម៌របស់ព្រះដ៏មានប្រភាកមកទុកចូលរួមប៉ុណ្ណឹងលោកគ្រូអរគុណ
អញ្ជើញអញ្ជើញលោកអូនតែឃើញនឹងតែឃើញខ្លួនឯងឬក៏ថាគយនឹកថាលើទេហោថាលើគ្រូអេមរិយាក៏នឹកឃើញយ៉ាងនឹកឃើញប្រសោតណាមួយមកលើកនឹងអានោះឈ្មោះថានឹកអត់អត់អីទេមិននឹកខ្លួនឯងទេណាហើយថាតើលើស្អែកទៅគ្រូថាគ្រូធម្មធម្មទៅសន្តានណាប្រឹកបែងថានៅផ្ទះមានជ័យត្រូវលើកធោអីទៅមើលបៃតកណាអីណាអានឹងអត់អីទេខ្មោចថានឹកនឹកខ្លួនឯងធោខ្លួនឯងអត់មានតេតួនឹងពុទ្ធឯកាចឹងឬក៏យ៉ាងម៉េចចឹងបាទលើកគាត់សំដៅឲ្យថាយ៉ាងនឹកឃើញដល់ខ្លួនឯងអត់មានតេតួនឹងពុទ្ធឯកាដល់ខ្ញុំប៉ុណ្ណាក៏លើកជាបញ្ហាមួយថាក្នុងធោនឹងលោកគ្រូលើកឡាពីអានៃសោតអីនេះអានអាមសោតអីនេះគឺថាថាដាក់អានៃសោតអានៃអានៃអានៃសោតអានសោតអានៃសោតអានៃសោតហ្នឹងណាអញ្ចឹងគឺតែថាសំដែងព្រះពុទ្ធិកាទៅជាភាសិតនឹងហើយអ្នកតន្ត្រីស្ដាប់វាអត់សូវជួយចិត្តស្ដាប់ហ្នឹងក៏ខ្ញុំលើកជាឧទាហរណ៍មួយថាដូចថាលើកគាថាណាមួយយេមុតរឹងឯជាដើមវាណហេអញ្ចឹងចាំងចាប់បល័យមកដូចនៅក្នុងរុករុមិគរាជាដកណាថ្មីថ្មីមើលកន្លែងហ្នឹងតែដល់អញ្ចឹងទៅអ្នកសំដែងហ្នឹងលើកសំដែងជាបល័យហ្នឹងមកហើយក៏បាក់ប្រែទៅហើយអ្នកស្ដាប់ហ៎និយាយអ្នកស្ដាប់ហ៎មិនយល់ប្រែហ្នឹងក៏មិនយល់ហើយបើសិនជាលើកតែប៉ុណ្ណឹងទៅដល់សំដែងហ្នឹងហើយប្រែហ្នឹងចប់ហើយបានទៅហើយគេសួរអីក៏អត់ដឹងអីក៏មិនបញ្យល់អីតើតើគូសិក្សាយ៉ាងម៉េចហើយបើសិនអ្នកមួយទៀតទៅដល់លោកប្រកាសថានឹងដែរប្រែដែរប៉ុន្តែយល់ពញ្ញុលដល់ពញ្ញុលឲ្យពោះក្បាលទៅយល់ចេះចេះដូចសតិប្បដ្ឋានពញ្ញុលឲ្យទៅទលយល់ចូលចិត្តអានឹងឬក៏ថាអ្នកដែលពញ្ញុលហ្នឹងវាលើកខ្លងឃ្លាហ្នឹងវាហួសពីពុទ្ធដីកាឬក៏យ៉ាងម៉េចដែរសូមលោកគ្រូហើយនឹងអង្គសន្តានាអនុគ្រោះជួយពង្រីកសក្តីកន្លែងហ្នឹងផងទាំងណាសាធុទេរឿងពន្យល់ពុទ្ធិកាអធកថាហ្នឹងនរណាអ្នកពន្យល់ព្រោះបិយើងអីអាចនឹងទៅពន្យល់អីក្នុងពុទ្ធិកាក្នុងអធកថាអីគេគ្រាន់តែថាពុទ្ធិកាដែលបានចេះចាំទៅក៏រតនីមកហើយនឹងស្វែងរកនៅអត្ថកថាអត្ថកថានេះអត្ថកថានេះដែលស្រដៀងឬក៏ទំនាក់ទំនងជាមួយនឹងពុទ្ធដីកាដែលបានលើកឡើងមកយកមកអធិប្បាយក្នុងអត្ថកថាហ្នឹងទៅអាហ្នឹងបានព្រោះបើយើងនិយាយគាត់ថានិយាយឲ្យស្ដាប់គ្នាបានថាពន្យល់ណាណាពន្យល់តែគ្រាន់តែថានៅក្នុងន័យហ្នឹងមិនដូចយើងដូចថាគ្រូនិងសិស្សនៅក្នុងនៃមុខវិជ្ជាដតីផ្សេងផ្សេងអាហ្នឹងគ្រូចេះតែបញ្យលសិស្សបានអញ្ចឹងទៅហ្នឹងហើយដោយលើកពីសមត្ថកម្មនេះសមត្ថកម្មនោះអីចឹងមកប៉ុន្តែចំពោះរឿងពុទ្ធដីការឿងព្រះអត្តកថានេះតែកាលណាឃ្លាតចាកអំពីអត្តកថាដែលធ្លាប់សិក្សាសិក្សាធ្លាប់យល់ធ្លាប់ដឹងធ្លាប់ចាំមកហើយអានឹងចូលទៅអត្តនោមតៈណាអានោះវាទៅជាដូចថាខ្លួនឯងវាដូចចេះជាព្រះអត្តកថាអញ្ចឹងអមថា
ឥឡូវយើងសិក្សានៅក្នុងអីបសោតណាមួយយើងឥឡូវនិយាយពីរឿងសតបដ្ឋានហ្មងហ្នឹងសិក្សាក្នុងសតបដ្ឋានរសោណាទាំងបីដកទាំងអត្ថកថាណាមានហ្នឹងហើយអមថាបីដក17ទៅមានបីដកលេខ20ក៏មានហ្នឹងហើយអញ្ចឹងទៅព្រះអត្ថកថាលោកពុញ្ញយល់ណាក្នុងកាយានុបស្សនាសតបដ្ឋានហ្នឹងហើយមាន14បពៈបពៈនេះបពៈនេះបពៈនេះហើយព្រះអត្ថកថាលោកអធិប្បាយអស់អញ្ចឹងទៅអញ្ចឹងយើងត្រូវរកសេចក្តីណាទៀតដើម្បីឲ្យលោកអ្នកដែលសិក្សាលោកអ្នកដែលស្ដាប់ហ្នឹងឲ្យបានយល់ក្រៃលែងជាងព្រះអត្ថកថាហ្នឹងទៀតបើសិនជាយើងបង្កើតជាគំនិតខ្លួនឯងអីអីមកដើម្បីបន្ថែមអាហ្នឹងដោយលោកចាស់មានធរដីកាមិញហ្នឹងវាទៅជាវាចូលទៅក្នុងអត្តនោមតិណាអញ្ចឹងគឺថាអមថាព្រះអង្គសំដែងប៉ុណ្ណឹងអត្ថកថាអធិប្បាយប៉ុណ្ណឹងអញ្ចឹងយើងត្រូវត្រឡប់ទៅស្វែងរកនៅអត្តណាដោយអត្តណាដោយលោកគ្រូរាជាលើកខាងដើមមិញណាផ្ជាញ់ជាអ្នកដោយផ្ជាញ់ជាអ្នកហ្នឹងហើយហើយផ្ជាញ់ជាអ្នកដោយផ្ជាញ់ជាអ្នកហ្នឹងគឺផ្ទៀងផ្ទាត់ជាមួយនឹងសោតដតៃទៀតអញ្ចឹងទៅហ្នឹងហើយក្នុងបីដកហ្នឹងអាប់ដោយអាប់ក៏ផ្ទៀងផ្ទាត់ជាមួយនឹងអាប់ដតៃទៀតទៅនៅក្នុងអត្ថកថាដតៃទៀតតើត្រឹមត្រូវបហៈបហែលឬក៏ផ្សេងគ្នាត្រង់ណាអញ្ចឹងទៅដែលមានចំណុចសំខាន់ខ្លះណាដែលយើងគួរលើកយកមកណាអធិប្បាយបន្ថែមអញ្ចឹងទៅអត់មានថែមពាក្យនេះតែថែមពាក្យយើងអ្នកស្ដាប់អ្នករៀននឹងគឺថាបែកណាអានឹងវិញណាប៉ុណ្ណឹងអញ្ចឹងគឺឧទាហរណ៍ថាដូចខ្ញុំបរៀនសល់មិញថ្ងៃអាទិត្យអញ្ចឹងបរៀនពីបរិច្ឆេទទី5ណាចុងក្រោយចិត្តចប់ហើយណាសុំទោសគ្រូដាវីសួរគាត់ថាម៉ាអ្នកគ្រូយល់អត់ថាអត់យល់បងបាឡាគាត់យល់បងហូនគាត់យល់ពីរឿងបដិសន្ធិព្រះវៀងបច្ចុប្បន្នអាមរណសន្តិវ័នណាវាខ្សោយយ៉ាងម៉េចអីអតីតព្រះវៀងចលនាវៀងក៏ប្រឆេទតិអីបញ្យលរៀបរាប់មកប៉ុន្តែគាត់ឲ្យគាត់យល់អញ្ចឹងខ្ញុំត្រូវផ្ដើមបញ្យលក្នុងនេះហ្នឹងមិនលើកទៅមិនព្រះវៀងមិនពីរគណៈទេវា10គណៈ20គណៈមិនអញ្ចឹងក៏បញ្យលក្នុងនេះដូចចេះមួយដោយស្ថានរបស់ចិត្តបើស្ថាន25ស្ថានអញ្ចឹង25ស្ថានហ្នឹងងាយទេដល់បញ្យលចុះបញ្យលឡើងលើកទៅគាត់ថាគាត់យល់បញ្យលហើយបញ្យលទៀតបានអោយល់ហើយអានេះថាតើបញ្យលអញ្ចឹងបានឬក៏អត់ណាសូមគោរពអរគុណបងខ្ញុំកតាពិចារណាក្នុងលោកទាំង3នេះដូចអត់មានអ្នកណាប្រកែកបញ្យលសត្វលោកជាងព្រះសម្មាសម្ពុទ្ធទៀតទេពុទ្ធបរិស័ទអាចរោអ្នកណាឃើញប្រកែកបញ្យលជាងព្រះទៀតហើយទេណាហើយបើអ្នកប្រកែកបញ្យលប្រហែលព្រះហើយហើយយើងស្ដាប់អត់យល់ទៅរោអ្នកណាទៀតដោយព្រះអង្គសម្ដែងឬថាព្រះអង្គបញ្យលណែនាំហើយបើអ្នកនោះស្ដាប់តថាគតបញ្យលធម៌ព្រះអង្គសម្ដែងវេជ្ជញែកធ្វើឲ្យរាក់បើបង្ហាញវេជ្ជញែកធ្វើឲ្យរាក់អស់ហើយហើយបើស្ដាប់តថាគតបញ្យល
តើមានអ្នកណាដែលឆ្លៀសក្នុងចេញជាអ្នកឆ្លៀសក្នុងអាចជាងព្រះសម្មាសម្ពុទ្ធទៀតក្នុងលោកទាំង3ដូចអត់នៅមានទេបើសិនជានៅមានតែម្នាក់ទៀតក៏ព្រះសម្មាសម្ពុទ្ធអត់អាចត្រាស់ដឹងក្នុងលោកទេនៅក្នុងពេលដែលព្រះអង្គត្រាស់ដឹងនឹងទៀតណាអញ្ចឹងគឺអត់មានអ្នកណាដែលត្រូវសម្ដែងធម៌ឲ្យរាក់ជាងព្រះទៀតទេពីព្រោះសពញ្ញុតតញ្ញានគឺអស់ត្រឹមព្រះអង្គហ្នឹងហើយដែលហៅថាត្រូវទូមានមនុស្សនិងទេវតាអ្នកដែលឆ្លៀសបំផុតគឺអស់ត្រឹមព្រះសម្មាសម្ពុទ្ធពុទ្ធបរិស័ទជឿអញ្ចឹងទេណាឬក៏នៅមានអ្នកណាសម្ដែងពីរសជាងព្រះទៀតទេនឹងដូចថាយើងលើកមកដូចគឺថាដូចការគិតបោះទីរស់ដូចគិតបោះកុមារក្មេងៗណាយើងគិតចឹងមើលទេណាអញ្ចឹងវាអត់មានទេវាអត់មានទេណាអ្នកដែលឆ្លៀសក្នុងចេញជាអ្នកឆ្លៀសក្នុងអាត់ហ្នឹងគឺថាវោហាររបស់សត្វលោកដែលត្រូវស្ដាប់ដោយចេញជាអ្នកនេះដោយអាត់នេះគឺថាអស់ត្រឹមព្រះសម្មាសម្ពុទ្ធហើយស្រាប់តែយើងថាព្រះអង្គសម្ដែងធម៌ទៅយើងអត់យល់យើងទៅបញ្យល់គេយល់ណាអញ្ចឹងមានតែយើងគិតយ៉ាងម៉េចឯងចំណុចហ្នឹងខ្លះនេះដែលយើងត្រូវនាំគ្នាមកគិតឡើងហ្នឹងទេណាយើងគោរពព្រោះថាតើយើងនៅមានគំនិតថាមានអ្នកណាដែលថាប្រកាយបញ្យល់ជាងព្រះទៀតទេណាណាគ្រប់ចេះបងតទៀតតាមលោកគ្រូបងមានប្រសាសន៍វិញហ្នឹងជាពាក្យពន្យល់ហ្នឹងក៏និយាយឲ្យស្ដាប់គ្នាទេតែតាមពិតទៅគឺថាមិនមែនជាពាក្យគាត់ពន្យល់អីទេថាយកខ្លួនឯងទេថាឲ្យអ្នកចេះដឹងជាងព្រះអង្គមកពន្យល់ថែមទេគឺថាបន្ថែមពាក្យដែលធ្លាប់បានសិក្សាមកអញ្ចឹងទៅធ្លាប់យល់ហើយអញ្ចឹងទៅក៏លើកពាក្យនឹងបន្ថែមមកទៀតមកហើយក៏មិនបានជាគិតទៅក៏និយាយថាពន្យល់ណាហើយពន្យល់ថែមអញ្ចឹងណាគ្រូបងណាណាព្រោះដែលយើងរៀនមកក្នុងព្រះអវិធម្មអីចិត្តចេតសិករូបអីក៏យើងរៀនទៅតាមតែគម្ពីរនឹងហើយហើយក៏ចងចាំមកបានយល់មកមានលោកគ្រូណាជាម្ចាស់ទាំងពីររូបអីជាអ្នកណែនាំនឹងទៅក៏បានយល់ខ្លះទៅហើយបានរៀនមុនគាត់អញ្ចឹងទៅហើយដល់តែប្រាប់ទៅមិនទាន់យល់ទេអញ្ចឹងក៏បន្ថែមពាក្យដែលខ្លួនធ្លាប់បានសិក្សាយល់មកតទៀតទៅហើយគាត់ថាប្រើពាក្យហ្នឹងថាបញ្យល់អញ្ចឹងទៅអានឹងក្នុងន័យអញ្ចឹងទេណាហ្នឹងនាំពាក្យនឹងបន្ថែមមកណានឹងប៉ណ្ដឹងឯងទៀតគិតថាបីប្រើពាក្យណាឲ្យថាវាដូចជាបញ្យលវាខ្មៅបញ្យលហ្នឹងតែថាឥឡូវត្រូវប្រើពាក្យណាព្រះវេញញែកឬក៏យ៉ាងម៉េចប្រើពាក្យអីថាវេញញែកសេចក្តីឬក៏ក៏យ៉ាងម៉េចវាភាសាខ្មែរទៅគួរប្រើពាក្យណាហ្នឹងឯប្រើពាក្យយើងប្រើពាក្យថាបញ្យលក៏មិនជាខុសអីទេប៉ុន្តែថាមិនមែននៅក្នុងន័យដែលថាយើងតាំងចិត្តបញ្យលនឹងហើយត្រូវយើងពើថាឲ្យស្រួលស្ដាប់ទៅទៀតយើងក៏ថាតាមខ្ញុំចេះចាំមកណាក្នុងសេចក្តីនេះវាមានន័យអញ្ចឹងបន្ថែមទៀតហ្នឹងហើយហ្នឹងហើយហើយក្នុងបេដកក៏ព្រះអង្គបន្តែងដែរថាពាក្យថាបញ្យលឲ្យដឹងអីអញ្ចឹងដែរប៉ុន្តែបញ្យលហ្នឹងគឺមិនមែនក្នុងគំនិតយើងណាយើងក៏ថាចង់បញ្ជាក់ហ្នឹងហើយយើងគ្រាន់តែបញ្ជាក់ថែមសេចក្តីដែលយើងបានចេះដឹងហើយអញ្ចឹងទៅហើយបានជាច្បាស់ហើយនឹងលោក
្រូអេមរិយាក៏លើកមិញក៏នឹកលឹកឃើញលោកគ្រូឯបរិញ្ញថ្ងៃមុនដែរថ្ងៃសៅខ្ញុំបានមកហ្នឹងណាអ្នកកលៈបៃតាអ្នកកលៈបៃតាហ្នឹងព្រះអង្គសម្ដែងហើយហើយអ្នកកលៈបៃតាហ្នឹងស្ដាប់មិនយល់ទៅសួរព្រះសិរីបុត្រទៀតមូលហេតុអីកន្លែងហ្នឹងណាអើមិនមែនលោកមិនយល់ទេនៅក្នុងសូត្រហ្នឹងបានន័យថាអ្នកកលៈបៃតាហ្នឹងក្រោយពេលដែលបានស្ដាប់ណាពុទ្ធអង្គទ្រង់ទូនមានណាណាតាយ៉ាងនោះហើយកបដីហ្នឹងហើយកានោះយ៉ាងហ្នឹងហើយហ្នឹងហើយកាយនេះរមែងរស័ព្ទរសល់ជានិចអញ្ចឹងឯងតែអ្នកក៏បីសិក្សាថាកាយនេះរសាប់រសល់ចុះតែចិត្តកុំរសាប់រសល់បើប៉ុណ្្នឹងបានអ្នកកលៈបីដានលោកត្រេកអររីករាយក្នុងភាសិតរបស់ព្រះមេរុភាហើយក៏ថ្វាយបង្គំបតៈសិនចេញទៅហើយបានទៅជួបព្រះសារិបុត្រហ្នឹងរឿងហ្នឹងលោកបញ្ជាក់ឲ្យតើលោកថាសេចក្តីនៃភាសិតនេះខ្ញុំនឹងមកដឹងអត់ដឹងសេចក្តីចំពោះលោកម្ចាស់សារិបុត្រនេះឯងប៉ុណ្្នឹងតើមានថានេះអីនៃមួយទៀតដោយដែលយើងធ្លាប់សិក្សាមកលោកគ្រូអមរយាក៏ធ្លាប់ដែរព្រោះភិក្ខុសង្ឃស្ដាប់ព្រះអង្គពីរបៀបសម្ដែងហើយទៅធ្វើដំណើរទៅជួបព្រះមហាបជាយនៈមហាចាយនៈថាមករោទអីយើងដួលក្លែមមករោស្លឹកឈើយ៉ាងម៉េចក្លែមម៉េចទេព្រះអង្គសម្ដែងមកសម្ដែងមកលោកអាចឹងអង្គុយស្ដាប់អាត្មាអាត្មាសម្ដែងហើយអាហ្នឹងតើដែលលោកគ្រូលើកម៉េចហ្នឹងព្រះអង្គសម្ដែងប្រពន្ធហ្នឹងហើយតើចាំបាច់ព្រះមហាបជាយនៈយល់ឬក៏យ៉ាងម៉េចកន្លែងនោះនៃយ៉ាងម៉េចទៀតណានឹងតកតងនឹងអធិស្ស្រ័យរបស់លោកដែរដែលការត្រូវគ្នាអីដោយធាតអីចឹងណាណាហើយម្យ៉ាងព្រះមហាកចាយនៈលោកក៏ជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងនឹងណាចែកនៅអត្តនៃសេចក្តីហ្នឹងព្រះអង្គទ្រង់សរសើរលើកតម្កើងព្រះមហាកចាយនៈហ្នឹងទៀតថាណាកច្ឆាយនៈពលយ៉ាងណាក៏ថាគុតពលយ៉ាងនោះហ្នឹងហ្នឹងអានឹងដូចថាព្រះអង្គប្រថាប់ត្រាហើយហើយម្យ៉ាងដូចថាមានអធិស្ឋានត្រូវគ្នាអមថាដូចបងប្អូនយើងខាងសតិប្រឋានហ្នឹងក៏លោកមានអធិស្ឋានត្រូវគ្នាជាមួយលោកគ្រូធម្មចារ្យអមរយាទៅក៏រៀនស្ដាប់តាមហ្នឹងទៅហើយញាតិញោមមានអធិស្ឋានត្រូវជាមួយនឹងលោកគ្រូកែលោកគ្រូធម្មបន្តិចអីចឹងទៅក៏មកស្ដាប់អញ្ចឹងទៅវាមានអធិស្ឋានចឹងផងមិនហើយដំណើរធរក៏តែមួយនឹងទេមិនខុសនេះទេបាទបាទគ្រប់ជូនប៉ុណ្ណឹងទេបញ្ហាអស់ហើយបាទអរគុណសរុបសេចក្តីមកគឺយើងនៅតែសិក្សាដោយសារប្រកាន់នៅប្រអប់របស់ព្រះអង្គហើយជាមួយនឹងអត្តនៃភជញ្ជនៈរបស់ព្រះអង្គក៏យើងពឹងផ្អែកទៅលើព្រះអត្ថកថាណារាយាសុបសេចក្តីមកប៉ុណ្ណាតែដែលយើងពញយល់ក្រៅទៀតឲ្យតែវានៅក្នុងរង្វង់នៃព្រះអត្ថកថាអានឹងបានមិនអីទេណាចាព្រោះ
ជួនកាលគ្នាស្ដាប់ព្រះអធិកថាហ្នឹងវាអត់ទាំងយល់ទេអញ្ចឹងអ្នកបញ្ជូលហ្នឹងខំបញ្ជូលថែមថយលើកជាឧទាហរណ៍លើកជាយ៉ាងនេះយ៉ាងនោះថែមទៀតតែឲ្យទៅនៅក្នុងនៃរបស់ព្រះអធិកថាយល់ទេអញ្ចឹងណាហើយសរុបសេចក្តីមកទៀតគឺទាំងអ្នកសំដែងទាំងអ្នកស្ដាប់ត្រូវវាធរ5ប្រការចេញត្រូវទៅវាចេញកុំប្រកាន់មើងត្រង់ចំណុចណាមួយក្នុងចំណោមទាំងធរ5ប្រការណាកុំប្រកាន់មើងណាមួយជាប់យកតែម្ដងអត់បានទេព្រះអង្គទ្រង់សម្ដែងថាត្រូវវិព្រោះធម៌5ប្រការនេះមានវិបាកវាមានផលនឹង2យ៉ាងបើសិនជាយើងកាន់យកឈ្មោះថាកុហកដល់តែយើងមិនកាន់យកឈ្មោះថាពិតវិញណាពិតវិញហ្នឹងគឺធម៌5យ៉ាងហ្នឹងគឺយើងត្រូវវិហើយទី1សទ្ធាត្រូវវាសទ្ធាត្រូវវាហើយទី2រុចិរុចិហ្នឹងគឺមានន័យថាត្រូវចិត្តកប់ចិត្តនឹងអ្នកណាមួយយើងយកមើងចំពោះត្រូវចិត្តកប់ចិត្តនឹងបុគ្គលនេះបុគ្គលនោះនឹងការព្រះអង្គទ្រង់សម្ដែងទី2ទី3អនុសវៈតាលឺតតតគ្នាមកកុំឲ្យតន់យួរជាការពិតកណ្ដាលឺតពីអ្នកនេះតពីអ្នកនោះមកកុំឲ្យតន់យួរជាការពិតតបានទេចឹងហើយនឹងទី3អាការៈប្រវិតកោសេចក្តីនឹកគិតត្រេះរិះទៅតាមអាការៈអាការៈរបស់បុគ្គលនេះអាការៈបុគ្គលនោះហ្នឹងយើងត្រេះរិះអូបុគ្គលហ្នឹងពិតជារយបុគ្គលអាហ្នឹងយើងវាចេះតែសម្ដៅយូរអញ្ចឹងទៅតាមអាការៈខាងក្រៅអាការៈវាជារបស់ខាងក្រៅណាណាដែលវាសម្រេចចេញតាមផ្លូវកាយចេញតាមផ្លូវវាចាហើយនឹងគ្រឿងប្រើប្រាស់អីនឹងអីយើងយកធំដុំនឹងរឿងអាការៈណាស់នឹងត្រូវវាចេញហើយនឹងទី5ទិដ្ឋិនិឈានខន្តិអខន្តិយាទិដ្ឋិនិឈានខន្តិយាគឺមានន័យថាពេញចិត្តត្រូវចិត្តនឹងទិដ្ឋិដែលខ្លួនឯងបានយល់
យល់មកនឹងប្រកាន់យល់ទៅតាមទតិធិខ្លួនឯងអានឹងគឺត្រូវវាចេញហើយសរុបសេចក្តីមកបើវាធរទាំង5ប្រការណាអញ្ចឹងនៅលើអីធរណាបើមកតើយើងស្ដាប់អំពីព្រះសម្មាសម្ពុទ្ធយើងស្ដាប់ព្រះថកថាយើងស្ដាប់អំពីលោកគ្រូសំណាក់នេះសំណាក់នោះអីអញ្ចឹងគឺព្រះអង្គទ្រង់សម្ដែងមកថាវាធរ5ប្រការនៅអញ្ចឹងបើមិនវាទេអត់អាចសម្រេចទេអត់អាចសម្រេចអត់អាចឃើញធរនឹងបានទេជាងកាលយើងក៏នៅលើមកចេះតែយួរមកតតតតគ្នាមករហូតអានឹងគឺអត់បានព្រះអង្គហាមហើយនឹងអញ្ចឹងយើងប្រកាន់ខ្ជាប់នៅត្រង់ធរដែលយើងឃើញហើយនឹងយើងដឹងដោយបញ្ញារបស់ខ្លួនឯងយល់នេះយើងត្រូវមកប្រកាន់ត្រង់ដែលយើងឃើញធរយើងដឹងនៅធរដោយបញ្ញារបស់ខ្លួនយើងអានឹងបានច្បាស់ល្អយល់ទេកុំតន់អាលជឿចឹងសទ្ធាទៅលើបុគ្គលនេះទៅលើបុគ្គលនោះគ្រូនេះគ្រូនោះអីហ្នឹងត្រូវកុំកាន់យកលះបង់ត្រូវកាន់យកខ្ជាប់ថាធម៌ដែលព្រះអង្គទ្រង់សម្ដែងមកដើម្បីរួចផុតចាកទុកគឺធម៌ដែលត្រូវឃើញត្រូវដឹងដោយខ្លួនឯងឃើញដឹងហ្នឹងដោយសារអីដោយសារការប្រតិបត្តិអាហ្នឹងគឺយើងត្រូវកាន់ជំហរយ៉ាងណាប៉ណ្ណឹងស្រាប់បានហើយមែនទេលើកខ្ញុំលើកសូត្រមួយសទ្ធានេះយើងប្រកាន់ទៅលើបុគ្គលនេះបុគ្គលនោះអញ្ចឹងណាហ្នឹងណាជឿទៅលើបុគ្គលនេះទៅលើបុគ្គលនោះអញ្ចឹងណាយើងអត់មានជំនឿជឿជាក់ថាធម៌ត្រូវឃើញដោយបញ្ញារបស់ខ្លួនឯងដោយការប្រតិបត្តិត្រូវវិញយើងអត់ជឿហ្នឹងទេបាទអញ្ចឹងឯងព្រះអង្គទ្រង់សម្ដែងថាត្រូវលះបង់យល់ទេអញ្ចឹងតែអញ្ចឹងព្រះសម្មាសម្ពុទ្ធគ្រូដែរយើងលះបង់ដែរពីព្រោះយើងមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាសរណៈហើយយល់ទេអញ្ចឹងបើយើងមានព្រះពុទ្ធព្រះសង្ឃជាសរណៈហើយយើងបានទីពឹងមួយចំណែកហើយនៅជាទីពឹងខាងក្នុងជាទីពឹងខាងក្រៅតែយើងដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងជាទីរលឹកស្មារតីជីវិតហ្នឹងណាយើងបានទីពឹងហើយទីពឹងខាងក្នុងគឺទីពឹងខាងក្រៅកុំឲ្យមាត់ទុកឲ្យគ្រូសាស្ត្រតបឋានឆ្លើយទីពឹងខាងក្នុងទីពឹងខាងក្រៅហ៎ទីអត់មានមាត់អីចឹងទៅស្ដាប់ទៅបិចលឺទីពឹងខាងក្នុងឬទីពឹងខាងក្រៅដល់ព្រះពុទ្ធធម៌ព្រះសង្ឃណាជាទីពឹងជាទីរលឹកហ្នឹងទីពឹងខាងក្នុងឬទីពឹងខាងក្រៅសន្តានមកទេសន្តានអត់
អើទីពឹងកណ្ដងទីពឹងកណ្ដាលអានគ្រូដាវីទីពឹងខាងក្រុមទីពឹងខាងក្រៅបាទសំណួរដែលថាយើងដល់នៅព្រះពុទ្ធជាទីពឹងជាទីរលឹកពធជាទីពឹងជាទីរលឹកព្រះសង្ឃជាទីពឹងជាទីរលឹកជាទីពឹងឯណាអញ្ចឹងយើងបានទីពឹងហើយជាទីពឹងខាងក្នុងទីពឹងខាងក្រៅល្អគឺជាទីពឹងខាងក្រៅតែទីពឹងខាងក្រៅអាចរួចផុតបានដែរអត់យល់តើតើមានទីពឹងខាងក្នុងទីពឹងខាងក្នុងគឺអីគឺការប្រតិបត្តិតាមសម្មាបដិបត្តិនេះបានអាចបានជាទីពឹងខាងក្នុងផងហើយនឹងជាទីពឹងខាងក្រៅផងទាំងពីរនឹងបានអាចសម្រាប់ណតតចឹងរឿងព្រះសម្មាសម្ពុទ្ធរឿងព្រះធម៌រឿងព្រះសង្ឃ
អត់មែនជារឿងដែលយើងត្រូវសង្ស័យដោយប្រការណាមួយទេតែបើក្រៅពីនឹងសិតដែលយើងសង្ស័យទាំងអស់យល់ទេចា៎នឹងហើយព្រះអង្គទ្រង់សម្ដែងមកថាមនុស្សទាំងឡាយកាលបើភ័យគ្រោះសង្កត់ហើយតែងទៅយកភ្នំជាទីពឹងតែងទៅយកព្រៃជាទីពឹងតែងទៅយកដើមឈើជាទីពឹងតែងទៅយកអារាមជាទីពឹងចែកដីជាទីពឹងព្រះអង្គសម្ដែងថាទីពឹងបែបនេះមិនមែនជាទីពឹងដល់ខ្សែមិនមែនជាទីពឹងដ៏អត់ដំទេបុគ្គលអាស្រ័យទីពឹងនេះហើយមិនរួចផុតចាទុកបានទេអានឹងវាផុតហើយអានឹងវាក្រៅមែនទេតែនៅក្នុងនេះទីពឹងពុទ្ធទីពឹងពធទីពឹងប្រសងនេះគឺអត់មានសង្ស័យថាយ៉ាងម៉េចជាទេយល់ទេចាតិចទៅថាទេពុទ្ធត្រាស់ដឹងឬក៏ត្រាស់ដឹងអូបើនៅសង្ស័យចឹងអត់បានសម្រេចទេយល់ទេចាបឋោក៏អញ្ចឹងបឋោដែលព្រះអង្គសម្ដែងអឺបត្រៃបេដកដែរណាគេធ្វើសភុបានដែរនេះគេធ្វើសេបានដូចតែគ្នាតែយើងមានសេចក្តីសង្ស័យចឹងជាប់ហើយយល់ទេចាតែចំពោះពុទ្ធបឋោប្រសង់មិនអាចសង្ស័យនៅក្នុងបីនឹងបានទេយល់បើក្រៅពីនោះវានៅក្នុងការសង្ស័យដាប់អានេះចាចំពោះរឿងអីចំពោះបីនេះបីរតនៈនេះពុទ្ធពធប្រសង់នេះជាទីពឹងខាងក្រៅដើម្បីសវាយកទីពឹងខាងក្នុងយល់ទេចានេះចង់និយាយអញ្ចឹងខាងក្នុងបើអត់ខាងក្រៅទេមិនអាចបកកាន់យកខាងក្នុងបានទេអញ្ចឹងបានតែកុំមកសង្ស័យជាមួយនឹងពុទ្ធពធប្រសង់ណាអត់អាចមកសង្ស័យអីបានទេតែបើក្រៅពីនោះយើងសង្ស័យក៏សង្ស័យទៅល្អដែរត្រូវគិតខ្លាចខុសណាអ្នកគ្រូខ្លាចមិនត្រូវតែចំពោះរតនៈទាំង3នេះគឺអត់អាចមានអ្នកណាសង្ស័យបានទេតលោសង្ស័យស្ទាក់ស្ទើរអត់អាទាំងអស់ខូចអស់ទៅទីពឹងខាងក្រៅក៏អត់ទីពឹងខាងក្នុងក៏អត់យល់ទេចាយើងចែកឲ្យដាច់អញ្ចឹងឥឡូវនៅពេលវេលាអញ្ចឹងខ្ញុំអរគុណអរគុណតាមដែលគ្រូលើកឡើងចង់បញ្ជាក់ពីសក្តីគ្រូជួយពន្យល់ថាដោយថាប្រពុតពធប្រសងឲ្យដឹងឲ្យថាប៉ុន្តែឥឡូវនេះដោយព្រះអង្គសម្ដែងពីមានកល្យាណមិត្តគ្រូលើកឡើងថាទីពឹងខាងក្រៅទីពឹងខាងក្នុងអញ្ចឹងចង់ជឿថាតើទីពឹងខាងក្រៅប្រមាណភាគរយទីពឹងខាងក្នុងប្រមាណភាគរយព្រោះកាលនោះព្រះអនុនបានសាកសួរព្រះអង្គហើយបានយល់ថាខ្ញុំព្រះអង្គយល់ថា
កលយានមិត្តហ្នឹងគឺថាជាប្រព្រឹត្តទៅប្រមចៈយៈធុពៈកដាលហើយខ្លួនលោកពៈកដាលព្រះមេភិទ្រង់សម្ដែងថាទាំងមូលតើពាក្យថាកលយានមិត្តហ្នឹងខាងក្រៅឬក៏ខាងក្នុងសូមគ្រូអនុគ្រោះជួយពន្យល់ឲ្យហ្នឹងវានៅតែខាងក្រៅអញ្ចឹងតែបើនិយាយអំពីព្រមចរិយៈអាហ្នឹងទាំងមូលតែបើនិយាយអំពីទីពឹងខាងក្នុងនិងខាងក្រៅកលយានមិត្តគឺជាទីពឹងខាងក្រៅកលយានមិត្តជាប្រមចរិយៈធោះទាំងមូលពាក្យថាទេចែបងឯងត្រឹកព្រាកថាយើងនិយាយអំពីទីពឹងនេះយើងត្រូវទីពឹងនៅកលយានមិត្តដែលជាវត្ថុនៅខាងក្រៅខ្លួនយើងបាទទេយល់តែកលយានមិត្តមិនមែនជាព្រហ្មចរិយធម៌ពាក្យកដាលទេគឺជាព្រហ្មចរិយធម៌ទាំងមូលអានឹងឲ្យដឹងពាក្យនឹងអញ្ចឹងណាយល់ទេអញ្ចឹងពុទ្ធមែនមួយព្រហ្មចរិយធម៌មួយទីពឹងវាផ្សេងគ្នាសមតកម្មផ្សេងគ្នាណាបងអូនដែលព្រះអង្គសម្ដែងថាកលយានមិត្តនេះគឺជាមគ្គព្រហ្មចរិយធម៌ទាំងមូលដូចជាអរុទ្ធោទេយ៍អញ្ចឹងណាតែនេះខ្ញុំលើកនេះខ្ញុំលើកអំពីរឿងទីពឹងមានទីពឹងខាងក្នុងមានទីពឹងខាងក្រៅនិងទីពឹងខាងក្នុងទីពឹងខាងក្រៅគឺត្រូវតែចាំបាច់ទីពឹងជាពុទ្ធពុទ្ធទីពឹងបឋមទីពឹងប្រសងរួចហើយបានមកកាន់យកទីពឹងដោយខ្លួនឯងជាទីពឹងខាងក្នុងព្រោះធម៌នឹងឃើញដោយបញ្ញារបស់ខ្លួនឯងអញ្ចឹងយើងត្រូវមានបញ្ញាខ្លួនឯងជាទីពឹងដើម្បីឃើញធម៌ដែលព្រះអង្គទ្រង់បានប្រកាសនោះនោះនោះអានឹងនឹងសេចក្តីនឹងបានសេចក្តីថាអញ្ចឹងតែនិយាយអំពីរឿងព្រហ្មចរិយធម៌គឺចំពោះកលយានមិត្តនេះគឺជាព្រហ្មចរិយធម៌ទាំងមូលយល់ទេអញ្ចឹងណាបងប្អូននឹងអរគុណអរឥឡូវខ្ញុំលើកដើម្បីឲ្យយើងចង់ដឹងអត្តនិងភ្ជិញជាអ្នកតែយើងត្រូវដឹងអត្តយ៉ាងម៉េចត្រូវដឹងភ្ជិញជាអ្នកយ៉ាងម៉េចដើម្បីឲ្យអ្នកដែលស្ដាប់ហើយទាំងយើងទាំងអស់គ្នាបានយល់នៅក្នុងព្រះអង្គរបស់ព្រះអង្គតែព្រះអង្គទ្រង់សម្ដែងនឹងមានបទទេប្រាប់យើងថាយ៉ាងម៉េចព្រះអង្គទ្រង់សម្ដែងថាមនុស្សភិក្ខុទាំងឡាយធម៌10ប្រការតែងមាននៅក្នុងសរីរៈដែលបុព្វចិត្តកប់3ពិចារណាឲ្យរឿយរឿយធម៌10ប្រការនោះគឺតិចក្តៅក្លៀនស្រេកបួនណាតិចក្តៅក្លៀនស្រេកបត់ជើងធំបត់ជើងតូចប្រមាណ6ថែមនឹងមានកាយសង្វរោវិជ័យសង្វរោអាជីវៈសង្វរោមានការសង្រួមកាយសង្រួមវាចាសង្រួមក្នុងការចិញ្ចឹមជីវិតបានប្រមាណ9ហើយនឹងមានធម៌មួយគេហៅថាបោណោភវិកោភវៈសង្ខារោគឺជាធម៌មួយដែល
នាំទៅកាន់ភពថ្មីមួយទៀតតែមាននៅក្នុងសរីរៈព្រះអង្គទ្រង់សម្ដែងដោយភ្ជញ្ជនៈយ៉ាងហ្នឹងតើយើងអ្នកដែលសម្ដែងក្តីយើងអ្នកអានក្តីយើងអ្នកពិចារណាក្តីឬក៏បញ្យលគ្នាក្តីយើងត្រូវបញ្យលថាយ៉ាងម៉េចធម៌ក៏ប៉ុណ្ណឹងឥឡូវចម្រើនបុត្រគេធម៌ដល់ប្រការហ្នឹងតែយើងបញ្យលមិនដើម្បីឲ្យចេញជាអានភ្ជញ្ជនៈប្រពន្ធហ្នឹងអាននឹងអីដែលយើងត្រូវយល់អត់នឹងគឺវាសំខាន់អញ្ចឹងជញ្ជនៈក៏អង្គសម្ដែងទៅប៉ុណ្ណឹងតែយើងត្រូវយល់អត់ថាបើតាមតនេះនិមន្តលោកអាចារ្យមកសំតាពេលដកយើង50ណាស្មាត្រប់មើលទៅដូចជាលោកខៃមកបងសម្ដែងជាវត្តដាក់ក្នុងសោតនេះពេកខៃមកវាថាចាំខុសដឹងយ៉ាងណាប៉ុន្តែស្វិចធ្លាប់ចាំមកថាប្រងត្រង់សំដែងសោតនេះគឺវត្តកថាហ្នឹងព្រោះសោតហ្នឹងហើយបើតាមសិក្សាមកបើមិនដឹងនៅក្នុងជំងឺទាំងឡាយនៅក្នុងរាងកាយទេប្រមាទច្រើនលោកគ្រូតាមសោតដតៃហ្នឹងគេថាបើมันបានពិចារណាទេដោយព្រះអង្គទ្រង់តែសម្ដែងអភិណហៈបច្ចវេកណធម្មោជារិយធម្មោមហិចរងអនតិតោហ្នឹងហើយដែលតថាគតសម្ដែងនោះតើអាស្រ័យអំណាចប្រយោជន៍ដូចម្ដេចដែលបព្វចិត្តក្តីក្រហោះក្តីក៏បីពិចារណាអភិណហៈអញ្ចឹងជារិយធម្មោមហិភាតិធម្មោមហិអញ្ចឹងវាចូលនៅក្នុងរោគដែលលោកគ្រូលើកមកមិញហ្នឹងគឺក្តៅតិចមាននៅក្នុងរាងកាយហ្នឹងតើតោងនឹងរាងកាយហ្នឹងគឺជាទីទទួលនៅសភាវធម៌កាលណាមានរាងកាយហ្នឹងវាត្រូវធម៌ទាំងឡាយហ្នឹងប្រជុំចុះព្រោះមានរាងកាយអញ្ចឹងត្រូវពិចារណាត្រូវកំណត់ដឹងថាវាជាទីតាំងនៃធម៌ទាំងឡាយហ្នឹងដើម្បីកំចាត់បងនៅសេចក្តីប្រមាទបើនៅក្នុងអសោកខ្លះដូចជាធម៌នៅក្នុងអង្គុត្រនិកាយថាតាមដោះគ្រូអរកនេមិជាដើមហ្នឹងអាយុប្រមាណ 60,000 ឆ្នាំក៏បរោគមិនមានផងទេរោគដោយលោកគ្រូពោលមាញ់ហ្នឹងគឺថាមានតែក្តៅតែជាក់ជាដើមណាគឺអត់មានរោគអីដតីទេប៉ុន្តែនៅតែពិចារណាថាអាយុហ្នឹងខ្លីអញ្ចឹងត្រូវថាត្រូវកំណត់ដឹងថាទីតាំងនៃធម៌មានក្តៅត្រជាក់ហ្នឹងឯងវាមានណាដើម្បីកុំឲ្យកលបុត្រហ្នឹងដេកលក់ប្រមាថព្រោះកាលបើមិនបានពិចារណាទេគឺនៅប្រមាថអញ្ចឹងអត់បានបំពេញនៅសច្ចរិតធម៌3ប្រការឬក៏កំចាត់បងនៅអាសវៈទាំងឡាយដែលវាកើតឡើងហ្នឹងវាអត់មានវិរិយៈលោកគ្រូខ្វះវិរិយៈដូចថាខ្វះនៅសង្វេគវត្ថុអញ្ចឹងតើបានពិចារណាទៅទីតាំងនៃសង្វេគវត្ថុអញ្ចឹងថ្មសូមចូលរួមប៉ុណ្ណឹងលោកគ្រូធម៌ដល់ប្រការហ្នឹងជាធម៌នៅក្នុងវត្តៈអញ្ចឹងការសង្រួមកាយជាធម៌ក្នុងវត្តៈការសង្រួមវាចាជាធម៌នៅក្នុងវត្តៈការសង្រួមនៅក្នុងការចិញ្ចឹមជីវិតគឺជាធម៌នៅក្នុង
វត្តដាក់ការសង្រួមកាយសង្រួមវាចាសង្រួមជីវិតជាកុសលឬជាអកុសលជាការសង្រួមកាយសង្រួមវាចាការសង្រួមក្នុងការចិនជីវិតជាកុសលឬជាអកុសលជាបុណ្យឬជាបាបអញ្ចឹងបុណ្យហ្នឹងគឺជាបុណ្យនៅក្នុងវត្តដាក់ទេបើចាតតងនឹងការពិចារណាដូចជាអាជីវៈអីជាដើមនឹងត្រូវពិចារណាកាលណាមានការពិចារណាក្នុងគណៈនៃការពិចារណាវាជាកុសលលោកគ្រូប៉ុន្តែចង់និយាយថាធម៌មានអត្តភាពនេះការកំណត់ថាវាជារោគណាមានក្តៅត្រជាក់នេះមិនមែនព្រះនិព្វានទេកន្លែងហ្នឹងកថាកន្លែងហ្នឹងមិនមែនព្រះនិព្វានទេព្រោះព្រះនិព្វានអត់មានជារាភិធិមរណៈអីនៅក្នុងអត្តភាពនឹងប្រជុំចុះនៅក្នុងកាយនឹងទេព្រោះព្រះនិព្វានគឺអត្តភាពពីវត្តដាំងតលតែផុតអំពីធម៌ទាំងអស់ហ្នឹងលោកគ្រូណាបើថាសំដែងមកក្នុងការពិចារណាពួកចិត្តចិត្តសត្វជាកុសលអីជាដើមហ្នឹងគឺព្រះអង្គប្រកាសថានឹងវត្តដាក់អញ្ចឹងមិនមែនថាអញ្ចឹងយើងមិនគួរចម្រើនទេវត្តដាក់មិនមែនអញ្ចឹងទេគាត់ដឹងថាធម៌នេះឯងគឺជាសង្កតធម៌មិនមែនជាអសង្កតធម៌ទេអញ្ចឹងលោកគ្រូមកសូមចូលរួមប៉ុណ្ណឹងអញ្ចឹងលោកអូនជំរានអញនឹកឃើញដែរអញ្ចឹងបើសិនជាយើងពិចារណាឃើញថាសូម្បីតែកុសលក៏ជាសង្កតធម៌តែកុសលដូចជាសង្កតធម៌ណាក៏បីចម្រើនឬក៏ក៏បីមិនចម្រើនណាក៏បីចម្រើននៅកុសលណាអញ្ចឹងឯងលើកចឹងណាទីមួយបាទអរគុណលោកគ្រូបានចូលរួមរឿយរឿយហើយអាត្មាពោលផ្្លាត់ច្រើនខ្ញុំតកតងនឹងទោះបីជាវត្តដាក់ការប្រព្រឹត្តទៅហើយថាយើងដឹងហើយថាពេលដែលប្រងទ្រង់តាសម្ដែងព្រះនិព្វានហើយដឹងថាព្រះនិព្វានមិនមែនជាសង្កតធម៌ទេឥឡូវប្រងទ្រង់តាសម្ដែងរឿងជារាភិធិមរណៈនឹងដែលមានការកំណត់ដឹងទៅហើយពិចារណាតកតងកាយកម្មវិច័យកម្មតកតងនឹងអាជីវៈតកតងនឹងតណ្ហានេះបើបានឃើញទោសនៅក្នុងតណ្ហានេះអញ្ចឹងប៉ុណ្ណឹងឃើញទោសក្នុងតណ្ហានឹងទោះបីព្រះអង្គទ្រង់តែសម្ដែងវត្តដាក់កថានឹងក្តីប៉ុន្តែអ្នកស្ដាប់នឹងស្ដាប់វាថានេះជាទុក្ខសច្ចៈនេះជាសមុទយសច្ចៈវាថាប្រកាសនៅក្នុងសច្ចៈពិតប្រាកដនឹងតកតងនឹងប្រកាសប៉ុណ្ណឹងឥឡូវបើព្រះអង្គទ្រង់តែសម្ដែងថាកុសលជាទុក្ខសច្ចៈអញ្ចឹងកុសលនឹងអត់គួរចម្រើនទេឬយ៉ាងណាដែរថាជាទុក្ខសច្ចៈនឹងកុសលនឹងគួរកំណត់ដឹងកំណត់ដឹងក្នុងទីនេះព្រោះទុក្ខសច្ចៈបើតណ្ហាត្រូវលះបង់ក្នុងនឹងមានតណ្ហាមួយដែរណាលោកគ្រូលើកមកមិញហ្នឹងតណ្ហាតោនៅភវិការហ្នឹងអញ្ចឹងតកតងនឹងក្នុងកុសលធម៌ទាំងឡាយក៏នៅតែត្រូវតែចម្រើនលោកគ្រូព្រោះតលអាស្រ័យកុសលទាំងទ
ាំងឡាយមានកាយកម្មវិច័យកម្មកុសលថ្នាក់ទានថ្នាក់សិលនឹងត្រូវចម្រើនដល់ព្រោះកុសលទាំងឡាយជាឧបការៈអញ្ចឹងត្រូវតែចម្រើនព្រោះកុសលធម៌ទាំងឡាយជាឧបការៈទោះបីជាវត្តដាក់នៅតែប្រព្រឹត្តទៅប៉ុន្តែកុសលនៅតែជាឧបការៈអញ្ចឹងត្រូវតែចម្រើនកុសលណាត្រូវតែចម្រើនកុសលគ្រូក៏បាទខ្ញុំកណាសូមក៏បាទតលើចុះបើសិនជាធរនឹងជាធរវត្តៈហើយចម្រើនចេះតែចម្រើនទៅអាចចេញពីវត្តៈបានអត់ទៅធរនឹងលោកចាស់ថាគឺជាធរនៅក្នុងវត្តៈចុះចម្រើនទៅវាមានតែចម្រើនឯងចម្រើនវត្តៈអញ្ចឹងឯងលោកចាស់ទៅមើលបាទចំពោះតកតងនឹងរូបមានជំងឺច្រើនហ្នឹងយើងអត់គួរចម្រើនទេប៉ុន្តែតកតងនៅក្នុងសោតហ្នឹងដូចលោកគ្រូពោលថាគប្បីពិចារណារឿងកាយកម្មជាដើមហ្នឹងលោកគ្រូនឹងអាជីវៈណាអាហ្នឹងតកតងនឹងពិចារណាទៅអាជីវៈណាមិនបរិសុទ្ធអាហ្នឹងយើងលះបង់ចោលទៅចំណែកឯកុសលដែលបានធ្វើហើយហ្នឹងទោះបីជាវត្តដាក់កុសលក៏ពិតមែនប្រក្តីលោកគ្រូសំដែងតកតងនឹងអភិធម្មថ្ងៃហ្នឹងថ្មមើលនៅក្នុងបីដកលេខ19អត្ថកថាជានៃសេចក្តីដូចគ្នានឹងដែរតកតងនឹងទិដ្ឋិវិសុទ្ធិហ្នឹងបានដល់កម្មសក្តាសញ្ញាជាដើមលោកពញ្ញុលដូចលោកគ្រូលើកមកដែរដូចលោកគ្រូអក្យបណ្ឌិតបុត្រសវងលើកមកដែរគឺពិតមែនតែជាកុសលនៅក្នុងវត្តដាក់ក៏ពិតមែនប៉ុន្តែកុសលនឹងមានឧបការៈច្រើននៅក្នុងសោតហ្នឹងលោកពោលណាហើយពោលថាបុគ្គលដែលអាស្រ័យវត្តដាក់កុសលធ្វើវត្តដាក់កុសលច្រើនរឿយៗហើយលោកពោលថាសម្រាប់មគ្គផលច្រើនរាប់មិនបាននៅក្នុងអត្តកថា3ដល់លេខ19ហ្នឹងតកតងសង្គីតិសោតគ្រូនឹងឯងខ្ញុំកណាចេះតែឆ្លិចឆ្លីសាក់សួរហ្នឹងដើម្បីអត់នឹងឯងកណ្ណាយើងពញ្ញុលអត់ខុសអ្នកស្ដាប់ធ្វើគឺខុសហើយកណ្ណាយើងពញ្ញុលអត់ត្រូវអ្នកស្ដាប់ហ្នឹងក៏បានត្រូវចំពោះរឿងទុក្ខសច្ចតាមតែយើងសិក្សាព្រះវិធម៌ទុក្ខសច្ចមានអីខ្លះរូបក៏មានមិនចាំចិត្តវិតលោកតរាហើយចេតសិកកណ្ណាលើកយកតលោភៈមួយមកទុកជាសមុទ្ទយៈយល់ទេឃើញហើយទុក្ខសច្ចនេះកប់បីចម្រើនឬកប់បីកំណត់ដែរព្រះអង្គសម្ដែងថាកំណត់ដឹងដែរលោកចាមានកប់បីចម្រើនដែរបាទសូមចូលរួមទៀតនៅក្នុងទុក្ខសច្ចៈតកតងនឹងកិច្ចនារយសច្ចៈបើមើលនៅក្នុងសច្ចៈនិទេសហ្នឹងអត់ឃើញទេណានៅក្នុងសច្ចៈនិទេសហ่ะព្រោះមានចែកតកតងនៅខាងចុងនៃគម្ពីរវិសុទ្ធិមគ្គភាគ3កិច្ចណាបានលោកលើកថាបរិញ្ញាកិច្ចហ្នឹងមាន3ណាបរិញ្ញាយៈហ្នឹងមាន3បហានៈហ្នឹងក៏មាន3ឯភាវនាហ្នឹងមានបាទឥឡូវចាំប៉ុណ្្នឹងសិនតើតោកថាបប
រិញ្ញយៈហ្នឹងមាន3ណាគឺញាតតបរិញ្ញាអរណបរិញ្ញានិងបហានៈបរិញ្ញាថ្ងៃដល់ពេលបហានកិច្ចហ្នឹងក៏មាន3ដែរគឺតតង្គៈវខម្បនៈនិងសមុឆេទៈណាដល់ហេតុអីបានជាទុក្ខសច្ចៈត្រូវកំណត់ដឹងមិនបានពោលថាលះដូចជាសមុទយសច្ចៈដោយតតង្គៈវខម្បនៈនិងសមុឆេទៈព្រោះជាតិតណ្ហាហ្នឹងវាជាហេតុជាដើមហេតុដើមចោមអញ្ចឹងត្រូវលះបង់តែម្យ៉ាងឯងប៉ុន្តែនៅក្នុងទុក្ខសច្ចៈនេះហេតុអីបានមិនសម្ដែងថាគួរតែលះបង់ណាព្រោះអកុសលក្នុងសោតដតីប្រងទ្រង់តែសម្ដែងមានតែឲ្យលះមិនដែលអកុសលណាដែលថាទៅតែកំណត់ដឹងប៉ុណ្ណឹងឯងប៉ុន្តែបរិញ្ញយៈក្នុងទីនេះបានជាពោលថាមិនជាបហានៈប៉ុន្តែក៏ពិតបហានៈដែរបញាតបរិញ្ញាតៃរណបរិញ្ញាបហានៈព្រោះបហានៈបរិញ្ញាក៏ត្រូវលះដែរមិនដែលនៅក្នុងនឹងណាមិនសម្ដែងដោយសមុទយៈថាគួរតែលះបង់តែម្យ៉ាងដោយនៅក្នុងនៃមេថាគួរតែចម្រើនតែម្យ៉ាងណាព្រោះមានពាក្យថាគួរកំណត់ដឹងព្រោះកុសលមិនមែនជាធម៌គួរលះទេណាវាមានក្នុងនឹងវាមានធម៌គួរកំណត់ដឹងផងអញ្ចឹងលោកគ្រូណាដូចថាកុសលគួរកំណត់ដឹងដោយសភាពមិនទៀងជាទុកជាអនត្តានឹងឯងព្រោះបរិញ្ញា3ហើយក៏មានលះទៅតាមនឹងដែរប៉ុន្តែមិនមែនដូចនៅក្នុងសមុទយៈដែលលះបង់តែម្យ៉ាងដោយតតាំងកៈវខម្បនៈនិងសមុឆេទៈទេអញ្ចឹងតនៅក្នុងមគ្គនោះមានអង្គ8មិនបានពោលថាកំណត់ដឹងទៅចម្រើនតែម្យ៉ាងហ្នឹងគឺអរិយមគ្គអង្គ8អត់មានប្រើពាក្យថាកំណត់ដឹងប៉ុណ្ណឹងទេត្រូវប្រើពាក្យថាចម្រើនតែម្យ៉ាងអញ្ចឹងលោកគ្រូស្ដាប់បានទេម៉េចអញ្ចឹងជឿច្រើនឹងគឺយើងត្រូវយកអាចមកនិយាយហើយតើណាយើងចាប់អាចខុសប្រាប់គេខុសតើណាចាប់អាចត្រូវប្រាប់គេត្រូវមកមាត់ស្លាប់មកមាត់រស់ព្រោះជាព្រះពុទ្ធឯកាចឹងជើតើទេសតុទេណែនៅក្នុងបសូតដែលលោកគ្រូអរតនីមកនឹងឈ្មោះថាសិរីរតធម្មសូត្រក្នុងវិដកលេខ50សិរីរតធម្មៈដែលវិដកលេខ50ឃ្លៀបលេខ49ដែរហើយតាមនៃព្រះអត្ថកថាលោកប្រាប់ថាសូត្រនឹងសរិរៈសូត្រទេសរិរដ្ឋធម្មអូសរិរដ្ឋធម្មនេះហ្នឹងហើយហ្នឹងត្រូវអរគុណអរគុណត្រូវនៅក្នុងបសូតហ្នឹងអត្ថកថាគឺលោកប្រាប់ថាព្រះមេវភាព្រះអង្គត្រាស់សម្ដែងអំពីវត្តៈជីវត្តៈល្អត្រាស់អំពីវត្តៈប៉ុន្តែការត្រាស់សម្ដែងរបស់ព្រះអង្គអំពីវត្តៈនេះក៏ដូចជាព្រះអង្គប្រាប់អំពីវិវត្តៈដែរដូចធ្លាប់សិក្សាជួបមកនៅក្នុងអគិធូបមសោតណែនឹងក៏ឃើញមានព្រះអង្គប្រាស់សម្ដែងអំពីខណ្ឌនឹងគឺថាប្រៀបដូចជាភ្លើងអីកាលតែព្រះអង្គ
ស្ដេចយាងទៅកាន់ជនបទហ្នឹងឃើញភ្លើងឆេះអីចឹងទេព្រះអង្គប្ររូបនៅការឆេះដោយភ្លើងហ្នឹងជាឧបត្តិហេតុហើយក៏សំដែងពធទេសនាទៅបានភិក្ខុទាំងឡាយហ្នឹងក៏ក្រាបទូលថាការពិតព្រះមេរុភីព្រះអង្គត្រាស់សំដែងអំពីវត្តៈមែនតែក៏គឺការប្រកាសសម្ដែងអំពីវិវត្តដាក់នឹងឯងបុយលកលែងនឹងបងណាយ៉ាងណាដាក់ថាតែសូត្រនឹងព្រះអង្គសម្ដែងអំពីវត្តដាក់ហេតុអីបានជាឈ្មោះថាព្រះអង្គសម្ដែងវិវត្តដាក់ដែរមកពីអីបាទហ្នឹងឯងអញ្ចឹងគឺយើងសិក្សាទៅគឺថាព្រៃបាត់ទៅក្នុងសូត្រនេះព្រះអត្តកថាលោកបញ្ជាក់ប៉ុណ្ណឹងណាបញ្ជាក់ថាការត្រាស់សម្ដែងរបស់ព្រះអង្គអំពីធម៌ដែលនៅក្នុងកាយនេះ10យ៉ាងហ្នឹងគឺថាជាការត្រាស់សម្ដែងអំពីវត្តដាក់អញ្ចឹងគឺព្រះអង្គបញ្ជាក់អំពីវត្តដាក់ឲ្យឃើញថាมันមានសេចក្តីសុខឯណាដែលពិតប្រាកដហ្នឹងទេដែរឯការដែលប្រកាសសម្ដែងអំពីសេចក្តីទុក្ខក្នុងវត្តដាក់នឹងឯងដែលឈ្មោះថាជាការត្រាស់បង្ហាញដល់វិវត្តដាក់ប៉ុន្តែអានឹងសេចក្តីខ្លីប៉ុណ្ណឹងទេហើយយើងសិក្សាទៅក៏យើងនឹងអាចយល់បានថាអត្តដែលព្រះអង្គប្រកាសសម្ដែងអំពីវត្តដាក់នឹងគឺថាដោយច្រើននឹងមានតែទុក្ខនិងសមុទយៈនឹងហើយដែលជាវត្តដាក់ព្រោះនៅក្នុងធម៌10ប្រការហ្នឹងដូចលោកចាស់គ្រូបារតនីមកវិញហ្នឹងគឺថាមានបោណោភវិការនឹងមួយដែលជាទួតណ្ហាហ្នឹងគឺជាសមុទយៈសច្ចៈហ្នឹងហើយអញ្ចឹងសរុបន័យមកបាទណាសរុបន័យមកគឺថាការប្រកាសអំពីទុក្ខដែលមានព្រោះអាស្រ័យតណ្ហាដែលផ្សាយទៅកាន់ភពណាដែលជាហេតុនាំឲ្យកើតភពថ្មីថ្មីតតទៅទៀតហ្នឹងគឺជាសមុទយៈហ្នឹងគឺថាអញ្ចឹងបើយើងនៅតែណាពេញចិត្តត្រេកអររីករាយនៅក្នុងវត្តដាក់ហ្នឹងទេគឺថាមិនរួចចាកពីវត្តដាក់ហ្នឹងទេទៅបានត្រូវមានឧបាយដើម្បីចេញចាកពីវត្តដាក់ទៅកាន់វិវត្តដាក់ហ្នឹងឯងហើយឧបាយអីក៏យើងសិក្សានៅក្នុងប្រសូតដល់សេះទៅទៀតទៅក៏ឃើញមានហើយឧបាយហ្នឹងបានដល់មគ្គដែលមានអង្គ8ជាដើមហ្នឹងឯងហើយសេចក្តីដែលម្ចាស់គ្រូបារតនីមកបំពេញវិញទៅក្នុងសច្ចៈនិទេសអីហ្នឹងត្រឹមត្រូវហើយព្រោះយើងសិក្សាទៅនៅក្នុងធម្មសង្កនីក្នុងទស្សនតិកៈអីកុសលព្រះអង្គសម្ដែងមិនគប្បីលះណាលះតែអកុសលសុទ្ធតែម្ដងក្នុងមគ្គទាំង4ហ្នឹងណាទស្សនេអ្នកបហាតពាធម្មាណាភាវនាបហាតពាធម្មាហ្នឹងគឺថាពួកធរដែលគប្បីលះដោយទស្សនៈគឺសោតាបត្តិមគ្គនិងធរដែលគប្បីលះដោយភាវនាហ្នឹងគឺមគ្គទាំង3ខាងលើហ្នឹងគឺអកុសលសុទ្ធណាដល់អ្នកទះសនេនអ្នកបហាតពាមេភាវនេនអ្នកបហាតពាធម្មា
បានដល់កុសលនិងរូបនឹងធម៌ដែលមិនក៏៣លះដោយមគ្គទាំង4អាហ្នឹងបើយើងគិតទៅនៅក្នុងធម៌ដែលមិនក៏៣លះយ៉ាងហើយបានជាសរុបន័យមកនៅក្នុងទុក្ខសច្ចៈគឺណាដែលរាប់ដោយបរិញ្ញា3ហ្នឹងគឺមានតែការកំណត់ដឹងណាតែម្យ៉ាងប៉ុណ្ណាហ្នឹងហើយបានជាទុក្ខសច្ចៈគួរកំណត់ដឹងហ្នឹងគឺតាមនៃព្រះវិធម៌ហ្នឹងហើយដល់សមុទយសច្ចៈអាហ្នឹងក៏៣លះព្រោះជាអកុសលសត្វគឺណានឹងគ្រប់ជុំលោកគ្រូបណ្ដឹងហើយប្រគេនគុណចាស់បណ្ដឹងសូមអគ្គគ្រប់ជាសក្តីទេទៀតចង់បញ្ជាក់ថាដែលថាក្នុងប្រសោតនេះត្រាស់ចំពោះវត្តដាក់តែប៉ុណ្ណោះអាហ្នឹងរឿងត្រជាក្តៅខ្ញុំថាទេអានោះធម្មតាមែនទេនេះអាកាយសង្វរោវចីសង្វរោអាជីវៈសង្វរោនេះតើក៏បីចម្រើនឬក៏យ៉ាងម៉េចបើគាត់ថាវាវត្តដាក់សោតនោះវាប្រសិនដើម្បីវត្តដាក់តើក៏បីចម្រើនឬក៏យ៉ាងម៉េចនៅក្នុងសង្វរៈទាំង3ហ្នឹងក៏3ចម្រើនហ្នឹងឯងតែក៏គួរក៏3កំណត់ដឹងហ្នឹងអាការចម្រើនវាចម្រើនជាធម្មតាព្រោះក្នុងកុសលណាប៉ុន្តែសរុបន័យមកបើយើងគិតទៅនៅក្នុងអរិយសច្ចៈទុក្ខសច្ចៈទាំងអស់គួរកំណត់ដឹងហើយទុក្ខសច្ចៈទាំងអស់ដោយលោកគ្រូមានប្រសាសន៍ហ្មងហ្នឹងគឺថា781ហើយទាំងចឹងវាតែលោកកុត្រៈទេហើយ781ហ្នឹងមានទាំងកុសលអកុសលអីអីចុះមិនក៏អកុសលណាវាតែលោភៈបើចេតសឹកណាហ្នឹងហើយចេតសឹក51ទៅវាលោភៈចេតសឹកមួយចេញរូបទាំងអស់គួរកំណត់ដឹងហ្នឹងចឹងយល់ហើយប៉ុន្តែដោយលោកគ្រូធម្មចារ្យអិមរាជាតែលើកឡើងបដិវិបស្សនាណានៅក្នុងសម្ដែងថ្ងៃញាត77ខ្ញុំលើកឡើងចាប់អារម្មណ៍មុនបន្តិច10នាទីនៅលោកគ្រូជាម្ចាស់អត់អញ្ជើញមកនេះតាមជាថាញៀន6ធម្មតិតិញៀននឹងដែលញៀនដឹងនឹងណាវិបស្សនានឹងអាញៀនក្រោយក៏កំណត់ដឹងនៅវិបស្សនាញៀនថាកយៈធម្មាវយៈធម្មាវិរៈធម្មានិរោធធម្មន្តិញៀនណាដឹងថាញៀននឹងញៀនសំបីញៀននឹងក៏មិនយកអស់ទៅសូន្យទៅហើយវិនិច្ឆ័យទៅរលត់ទៅនឹងគូសិក្សាសំបីញៀននឹងផងក៏បងប្អូនចឹងតម្រាំកាយសង្វរោវិជ័យសង្វរោអាជីវៈសង្វរោក៏គាត់បីកំណត់ដឹងយ៉ាងនឹងដែរឬក៏យ៉ាងម៉េចណាដូចគ្នាកំណត់ដឹងដូចគ្នាព្រោះលោកយៈធរទាំងលោកកុត្រៈដែលជាសង្កតៈហ្នឹងគឺយើងក៏និយាយថាតែលោកយៈណាលោកយៈសំបីតែលោកកុត្រៈជាសង្កតៈហ្នឹងក៏ស្ថិតនៅក្នុងសមញ្ញលក្ខណៈដូចគ្នាណាអញ្ចឹងឯងបានជាមានបដិវិបស្សនាបើមគ្គវិញលោកអត់ប្រើពាក្យបដិវិបស្សនាទេលោកប្រើពាក្យបច្ចវេកណញ្ញាណក្រោយពេលដែលមគ្គកើតឡើងហើយបច្ចវេកណញ្ញាណកំណត់ដឹងថាញាណគឺមគ្គផ្លូវដែលត្រូវមកកាន់ព្រះនិព្វានហ្នឹងគឺដោយផ្លូវនេះដោយមគ្គនេះដោយការចម្រើនយ៉ាងនេះអាហ្នឹងគឺថាជាបច្ចវេកណញ្ញាណហ្នឹងឯក្រតថានៅក្នុងវិបស្សនាខ្ញុំមានបដិវិបស្សនាមួយដែលកំណត់ចំពោះវិបស្សនាដែលកើតមុនហ្នឹងហ្នឹងហើយកើតមុនដែលដឹងថានេះជានាមនេះជារូបហ្នឹងហើយហើយការដែលបានដឹងថានេះជានាមនេះជារូបហ្នឹងគឺដោយអំណាចនៃបដិវិបស្សនាក្រោយមកដែលកំណត់ដឹងនៅវិបស្សនាមុនដែលកំណត់ដឹងហ្នឹងហើយហ្នឹងហើយហ្នឹងអញ្ចឹង
ឥឡូវខ្ញុំសូមសួររាយាវិញលើហើយចម្រើនបងចំណិតឆ្លើយឲ្យនៅរាយាឥឡូវហ្នឹងរាយាឯងគិតមើលព្រះអង្គសំដែងមកហើយថាក្នុងទុកទុកហ្នឹងទុកកសាច់ហ្នឹងមិនវាទៅលោកតរៈណារាយាវាលោកភៈចេញនេះជាធរដែលត្រូវកំណត់ដែរហើយស្ដាប់មើលទៅបងប្អូនថាលោកម្ចាស់លោកថាទោះជាកំណត់ដឹងមែនក៏ដោយគឺតែកុសលនៅក្នុងវត្តដាក់ហ្នឹងត្រូវតែចម្រើនអញ្ចឹងបើព្រះអង្គសម្ដែងថាកំណត់ដឹងឲ្យយើងមកថែមចម្រើនហ្នឹងចំពោះគុណម្ចាស់ថែមហ្នឹងថែមខ្លួនឯងឬក៏រានឯងថាចម្រើនហ្នឹងថែមខ្លួនឯងឬយ៉ាងម៉េចអានឹងអញ្ចឹងអានឹងឯងគេត្រូវគេត្រូវប្រកាន់យកជិញជំនះឲ្យនឹងអាចនឹងគេត្រូវប្រកាន់អញ្ចឹងអើនិយាយមិញនិយាយរឿងអាចនឹងជិញជំនះមំតំណាស់ឲ្យដោះតែមកដោះស្រាយមកដោះស្រាយវាទៅជាមកណាព្រះអង្គស្រែងថាកំណត់ដឹងឲ្យយើងថាចម្រើននៅក្នុងនឹងដែរអានេះឯងដែលយើងត្រូវអត់នៅក្នុងអរិយសច្ចៈអាហ្នឹងព្រះអង្គសម្ដែងអញ្ចឹងហើយវារឿងទុកត្រូវកំណត់ដឹងប៉ុន្តែនៅក្នុងអវតតាតិមោកលោកគ្រូមើលអវតតាតិមោកកុសលសោបសម្បទាទេយ៉ាងម៉េចរានឯងវិជ្ជាមើលកុសលសោបសម្បទាមានថាឧបសម្បទានេះបរិបោបាទហើយបរិបោកុសលដែលបរិបោស្គាល់ថាកុសលថ្នាក់ឯងកុសលដែលបរិបោបានគឺកុសលថ្នាក់ឯងឧបសម្បទាហ្នឹងណាដែលកុសលបរិបោហ្នឹងតើកុសលបរិបោហ្នឹងបើជាកុសលបែបណាជាកុសលបរិបោពីកុសលនៅក្នុងវត្តដាក់បានបរិបោឬកុសលនៅក្នុងពុទ្ធរាជឆ្លើយមែនដែរកុសលនឹងជាកុសលបែបណាតែកុសលអាចបរិបោបានហ៎លោកដូចជាប្រើពាក្យថាកុសលក៏បីចម្រើនឲ្យបរិបោណាកុសលហ្នឹងឲ្យបរិបោឲ្យដល់ព្រោះតែកុសលជាកុសលចម្រើនឲ្យបរិបោហ្នឹងគឺថាវាចម្រើនរហូតដល់ទៅលោកុត្តរៈហ្នឹងឯងប៉ុន្តែវាផ្ដើមពីការទៅដល់លោកុត្តរៈវាត្រូវតែអត់ទេយើងអត់និយាយកុសលថ្នាក់លោកុត្តរៈទេគេនិយាយថាកុសលក្នុងភូមិ4កុសលក្នុងភូមិ4អញ្ចឹងជាបរិយាណែលើកបញ្ហាលើកដល់តែលើសម្រាប់សម្រាប់ខ្លួនឯងតោះអញ្ចឹងគណៈសាធុពៀនសុំគ្រប់អរប្រគុណបងគ្រូលោកគ្រូក៏ដូចជាលោកគ្រូបងទៀតនៅក្នុងសេចក្តីនេះយើងមើលព្រះអង្គសម្ដែងឲ្យពិចារណានៅធម៌ដែលមាននៅក្នុងសរីរៈស
្រីរដ្ឋធម្មសូត្រហ្នឹងដែលភិក្ខុត្រូវពិចារណាឲ្យរឿយឲ្យរឿយរឿយណាដូច្នេះការពិចារណាឲ្យរឿយរឿយហ្នឹងគឺប្រកាសជាព្រះអង្គមិនតែឲ្យយើងគិតតិចហេតុអីបានព្រះអង្គឲ្យពិចារណារឿយរឿយដូចជានៅក្នុងអភិនហបច្ចវេខណៈតែត្រូវពិចារណាថាមានជាតិជាធម្មតាចរិយាមរណៈជាធម្មតាដូច្នេះមានន័យថាធម៌នឹងប្រតិទៅជាតោមានន័យថាព្រះអង្គប្រកាសសម្ដែងពីតោរបស់វត្តដាក់អញ្ចឹងខ្ញុំសួររាជាឯងថាកុសលជាធម៌មានតោដែរអត់ណានៅក្នុងតោគឺជាតោតែថាតោគឺជាតោល្អអញ្ចឹងកុសលគឺជាតោតោត្រង់ឡើយណាថាបើព្រោះនាំមកនៅភពនាំនៅជាតិជារីមរណៈនាំមកនៅការស្វែងរកល្អគឺជាធម៌ដែលមិនទៀងបាទបាទមែនបាទបាទគឺជាធម៌ដែលមិនទៀងជាទុក្ខជាអនត្តាមែនទេមហាកុសលធម៌នឹងទៀងឬមិនទៀងនេះក្រុមគ្រួសារសតិប្បដ្ឋានមហាកុសលធម៌ទៀងឬក៏មិនទៀងបើមិនទៀងមានទុះដែរអត់ដូចគេកុសលនេះគឺជាទុក្ខមិនកុសលនឹងគឺជាទុក្ខបានអីថាជាបាបឯងកុសលនឹងជាទុក្ខដែរឬអត់ជាទុក្ខដែរឬអត់មានណាអាចហាមខត់មិនឲ្យកុសលនឹងរលត់បានដែរអត់អត់បានអញ្ចឹងគឺជាទុក្ខអញ្ចឹងបើជាទុក្ខមានទុក្ខដែរអត់ទុក្ខកុសលនឹងជាអនត្តាដែរអត់ជាអនត្តាអញ្ចឹងជាទុក្ខដែរអត់គឺជាទុក្ខមែនទេរាជាត្រឹមត្រូវអនុមោទនាអញ្ចឹងយើងយល់ពាក្យនឹងមកប្រើពាក្យចម្រើនទៀតកណាចម្រើនបុធោនឹងព្រះអង្គសម្ដែងថានៅក្នុងវត្តដាក់យើងយកមកចម្រើនមាននៅចម្រើនអីមិនចឹងហើយចម្រើនឥឡូវគេនោះលោតគេនេះគេចេះដឹងគេសួរដែរយើងដោះសារយ៉ាងម៉េចព្រោះតេបឋានហ្នឹងបើនិយាយតេបឋានវាចិត្តវានៅក្នុងក្នុងតុបសច្ចៈហ្នឹងហើយមិនឲ្យចម្រើនតេបឋានយ៉ាងម៉េចទៅវិញទៅបើតេបឋាននៅក្នុងតុបសច្ចៈហ្នឹងរឿងវិបស្សនារឿងសតិបឋានរឿងសមថាវិបស្សនាខ្ញុំអត់តាន់និយាយខ្ញុំនិយាយពីរឿងកុសលដែលនេកាយសង្វរៈវិច័យសង្វរៈអាជីវៈសង្វរៈសិនអោយយល់នឹងសិនខ្ញុំសួរថាតើធម៌បីនឹងជាកុសលឬអកុសលថាជាកុសលអញ្ចឹងធម៌នឹងទៅហេតុអីបានជានៅក្នុងវត្តដាក់តើបើនៅក្នុងវត្តដាក់ធម៌នឹងគួរចម្រើនឬក៏គួរកំណត់ដែរថាគួរកំណត់ដែរតែលោកថែមថាអាចចម្រើនបាននេះអានឹងឯងដែលយើងចង់និយាយថាតើនិយាយញ៉ៃភ្ជិញជាអ្នកនឹងជាភ្ជិញជាអ្នកប្រពុតតែអត់ឬក៏ភ្ជិញជាអ្នកយើងនេះឯងដែលយើងត្រូវស្ដាប់ឲ្យមែនតេនេះឲ្យស្ដាប់មែនតេណាព្រះអង្គសម្ដែងថាកំណត់ដឹង
បរិញ្ញយៈគឺកំណត់ដឹងកំណត់ដឹងដំណត់ដឹងអីកំណត់ថាធម៌នោះវានៅជាធម៌មានទោសដោយសារមិនទៀងជាទុក្ខជាអនត្តាយល់ទេចា៎ហើយបើមិនឃើញធម៌នឹងមិនទៀងជាទុក្ខជាអនត្តាទេតើទៅស្ទុះទៅរស់វត្តបានដែរអត់ថាអត់បានទេយល់ទេចា៎ពីតលឃើញថាធម៌នឹងវាមានទោសបានវាអាចធាក់ចេញពីធម៌នឹងបានចុះបើធម៌នឹងវានៅចម្រើនអាចចម្រើននឹងគឺក្រៃលែងណាស់ជាប់ណាស់ឌូតណាស់ណែបើវាឌូតអញ្ចឹងមានធាក់ទៅរស់វិវត្តដាក់ដែរអាហ្នឹងឯងយើងចង់និយាយរឿងអាប់នឹងជួយជាអ្នកហ្នឹងអញ្ចឹងបន្តទៀតមើលអីយ៉ាអោអល់មុនមើលបន្តមកដល់ថ្មីហ្នឹងខ្ញុំឲ្យបើស្ដាប់ទៅយ៉ាងម៉េចមិនស្រួលខ្ញុំចាំគិតយោទៀតខ្ញុំពោះកន្លែងនេះតកតងនឹងទុក្ខសច្ចៈណាបរិញ្ញយៈមួយសិនលោកគ្រូណាវសមុទ្យៈអត់ឆ្ងល់ទេជាអកុសលលទ្ធោសុទ្ធហើយជាហេតុជាបច្ច័យដ៏សំខាន់លោកពលថាបើមិនមានសេចក្តីត្រេកអរនឹងទេតើវត្តដាក់នឹងមានមកពីណាដែលហើយទៅសំបីសัตว์ដង្កូវសัตว์អីជាដើមហ្នឹងពួកអាស្រ័យទួសមុទ្យៈគឺតណ្ហានឹងមាននឹងឯងបានជាវត្តដាក់នឹងមានអានឹងថាទៅតលះក៏អត់មានអាណាឆ្ងល់ហើយសង្ស័យមួយដែរប៉ុន្តែពាក្យថាបរិញ្ញា3នេះដោយលោកគ្រូបានបញ្ជាក់រឿយៗនឹងឯងធម៌នឹងគួរដល់ការកំណត់ដឹងមិនមែនថាអូចម្រើនយ៉ាងម៉េចពោធសភាវធម៌នឹងមានលក្ខណៈគួរកំណត់ដឹងមានលក្ខណៈដែលត្រូវគួរកំណត់ដឹងបានជាអារម្មណ៍របស់វិបស្សនាដោយញាតបរិញ្ញាដោយតិរណបរិញ្ញាដោយបហាអ្នកបរិញ្ញាលោកពោបរិញ្ញា3នឹងបើថាងតាមតែយត្តបរិញ្ញាលោកគ្រូឃើញថាអ៊ុំតន់លះបងប្រងចង់មកដល់បហានៅបរិញ្ញាអញ្ចឹងបរិញ្ញា3ហ្នឹងក៏ជាការចម្រើននឹងឯងដូចលោកគ្រូថាសតិក្នុងស្តបឋានហ្នឹងអញ្ចឹងតើតើនឹងថាដែលថាធម៌ហ្នឹងគួរកំណត់ដឹងហ្នឹងព្រោះវាមានសភាវៈលក្ខណៈគួរកំណត់ដឹងតាមយកជាទោសបានព្រោះទុក្ខសច្ចៈមានទុក្ខសច្ចៈដោយត្រង់និងទុក្ខសច្ចៈដោយអមទុក្ខវេទនាទុក្ខតុកណាអញ្ចឹងអាចថាកាន់យកនៅលក្ខណៈបានដោយការពិចារណាឈ្មោះថាបរិញ្ញាក្នុងទីនឹងប៉ុន្តែអញ្ចឹងចុះអាចកាលមុននោះតាកំណត់ដឹងស្រាប់តែចេញមកថាចម្រើនបានដែរហ្នឹងសូមឲ្យលោកគ្រូជួយផងរាយាជួយឯងណាខ្ញុំគ្រាន់តែចូលទៅចាំគ្រប់ជួនលោកគ្រូនៅក្នុងនេះតកតងជាមួយការនាំអត់ពេលថាបញ្ចេញចនៈហើយនឹងអត់លោកគ្រូដែលលើកមកលោកគ្រូលើកមកម្ដងនេះគឺចង់និយាយពីប៉ុណ្ណឹងពីកាលណាដែលព្រះអង្គប្រកាសសម្ដែងមានបញ្ចេញចនៈមានអត់អញ្ចឹងអត់នៅក្នុងប្រសូតហ្នឹងគឺមានទុកនិងសមុទ្របញ្ចេញចនៈមានទុកមានសមុទ្រតិយៈដូច្នេះនៅពេលដែលព្រះអង្គប្រកាសសម្ដែងថានៅក្នុងភាពជាទុកហ្នឹងទៅកំណត់ដឹងហើយអត់នាំអត្មាចូលមកបានទៀតទេគឺត្រូវនិយាយអត់ហ្នឹងប៉ុណ្្នឹងឯងគឺត្រូវកំណត់ដឹងពីព្រោះដោយព្រះអង្គសម្ដែងនៅក្នុងដូចជាអលកតទូព្រះអង្គសម្ដែងថាសូមកុសលក៏តថាគតឲ្យលះបង់ដែរចាំបាច់ពោលថាសូមបាច់ធោះចាំបាច់ពោលថ្មីដល់
អកុសលឃើញឃើញពេលហ្នឹងប៉ុន្តែវាមាននៅក្នុងអត្ថផ្សេងមួយទៀតប្រសពផ្សេងមួយទៀតដែលព្រះអង្គទ្រង់ត្រាស់សម្ដែងពីបណ្ឌិតលះបង់ធម៌ខ្មៅចម្រើនធម៌សចេញចាអាឡ័យអាស្រ័យព្រះនិព្វានមិនមានអាអាឡ័យនេះលះបង់ធម៌ខ្មៅចម្រើនធម៌សហ្នឹងយ៉ាងម៉េចធម៌ខ្មៅអកុសលហើយចម្រើនធម៌សគឺកុសលតែនឹងអត្តរបស់ព្រះសោតហ្នឹងបើតទៅពេលអត្តនៅក្នុងសរីរៈធម្មសោតនេះគឺព្រះអង្គសម្ដែងសច្ចៈ2ដែលថាជាវត្តដាក់ប៉ុណ្ណោះគឺជាទុក្ខនឹងសមុទ្យៈហើយដល់ទៅពេលនៅក្នុងការសង្រួមកាយសង្រួមវាចាការសង្រួមនៅក្នុងការចិញ្ចឹមជីវិតនេះគឺព្រះអង្គប្រកាសនៅក្នុងទុក្ខសច្ចៈអញ្ចឹងទុក្ខសច្ចៈកិច្ចរបស់សាវកដែលត្រូវប្រតិបត្តិតើត្រូវធ្វើយ៉ាងម៉េចអញ្ចឹងវាត្រូវកំណត់ដឹងអញ្ចឹងនេះឯងអត្តគឺត្រូវកំណត់ដឹងហើយស្រាប់តែយើងងំអត្តដតីថាឯងនឹងកុសលដែរយើងនឹកឃើញកុសលអញ្ចឹងកុសលព្រះអង្គសម្ដែងនៅក្នុងនោះថាត្រូវចម្រើនអញ្ចឹងស្រាប់តែយកមកយកនាំអត្តដែលត្រូវចម្រើនយកប្រដាក់នៅក្នុងសោតនឹងអត់ត្រូវនៅក្នុងការប្រកាសអត្តរបស់ព្រះសម្មាសម្ពុទ្ធដែលមកដល់កន្លែងហ្នឹងដែលព្រះអង្គសម្ដែងនៅក្នុងសរីរៈធម្មៈសោតហ្នឹងធម៌ដែលមាននៅក្នុងសរីរៈដែលភិក្ខុត្រូវពិចារណារឿយរឿយហ្នឹងណាគឺការពិចារណាដើម្បីប្រព្រឹត្តទៅនៅក្នុងការឃើញតោសដើម្បីរលាស់ពីព្រោះតាមធម្មតាតែយើងឃើញរបស់ណាដែលជាតោសហើយវាអត់អាចចិត្តទៅត្រេកអរនឹងរបស់ដែលមានតោសហ្នឹងឯងវាត្រូវតែរមូរដូចស្លាប់ភ្លើងអាស្លាប់ភ្លើងស្លាប់មន់ត្រូវភ្លើងអញ្ចឹងណាវាខ្មៅមកអញ្ចឹងស្លាប់ទាមិនមន់ស្លាប់ទាស្លាប់ទាត្រូវភ្លើងគណាហ្នឹងអញ្ចឹងព្រះអង្គប្រកាសទោសដើម្បីឲ្យយើងស្ទុះទៅកាន់វិវត្តដាក់គឺព្រះនិព្វានព្រះអង្គប្រកាសទោសវត្តដាក់ណាអញ្ចឹងនៅក្នុងហ្នឹងគឺយើងនាំអាចនេះដែរខ្ញុំចាប់សេចក្តីហ្នឹងមកគឺថាចង់លោកគ្រូចង់លើកថាផ្ចេញចេញហ្នឹងដូចមួយដេចអាចនោះដោយមិនដាច់ដើម្បីនាំអត្តឲ្យត្រូវហើយដល់ទៅពេលយើងនាំអត្តមកថាឯកុសលឯហ្នឹងគួរចម្រើនដែរអញ្ចឹងវាទៅជាវត្តដាក់ត្រូវចម្រើនអញ្ចឹងនៅក្នុងន័យហ្នឹងក៏បងឲ្យសួរលោកគ្រូទេវយានេះថាឥឡូវឃើញតោកាយសង្វរោវជ័យសង្វរោអាជីវៈសង្វរោហ្នឹងឃើញយ៉ាងម៉េចលោកគ្រូឯងថាឃើញម៉េចបើអាហ្នឹងវាជាកុសលឃើញតោយ៉ាងម៉េចតោមិនទៀងជាតោជាអនត្តាឬក៏យ៉ាងម៉េចបាទហ្នឹងឯងតោកាលណាព្រះអង្គប្រកាសត្រៃលក្ខ3នេះឈ្មោះថាប្រកាសទោសរបស់វត្តដាក់អញ្ចឹងបើព្រះអង្គប្រកាសទោសវត្តដាក់ហ្នឹងមិនក៏ព្រះថាលោកបញ្ញត្តិថាប្រសូតនេះសម្ដែងវត្តដាក់តែម្យ៉ាងឬក៏យ៉ាងម៉េចបាទហ្នឹងព្រះអង្គប្រកាសទោសវត្តដាក់ហ្នឹងឯងប្រកាសទោសវត្តដាក់មិនមែនឈ្មោះពីវត្តដាក់ទេអញ្ចឹងឬក៏យ៉ាងម៉េចប្រកាសទោសនៃកាយសង្វរៈវិច័យសង្វរៈអាជីវៈដូចជាអមថាយើងទៅរួចទៅយើងទៅរួកន្លែងទៅរួអាហារដើម្បីចិញ្ចឹមជីវិតណាទោះការលោកមុនទៅត្រូវពោះចិត្តអោមុនទៅត្រូវតម្រៃត្រូវឆ្កែដេញខាំអីចឹងនេះទោសនៃអាជីវៈបាទនេះក្រុមចេះហ្នឹងហើយហ្នឹងគឺបានសេចក្តីថាព្រះអង្គបង្ហាញអំពីវត្តដាក់ដើម្បីមានអត្តមួយទៀតប្រាប់យើងឲ្យទៅរកវត្តវិវត្តដាក់ការដែលចូលទៅរកវិវត្តដាក់ការចេញទៅរកវត្តដាក់វិវត្តដាក់បាននឹងដោយសារឃើញទោសរបស់វត្តដាក់បើអត់ឃើញទោសរបស់វត្តដាក់ទេអត់មានសន្ទុះស្ទុះទៅរកវិវត្តដាក់ឯអានឹងគឺអញ្ចឹងបានអង្គធរណាដែលវាជានៅក្នុងវត្តដាក់គឺវាចម្រើនតែនៅក្នុងវត្តណាស់មិនអាច
មកចម្រើនឲ្យចេញពីវត្តដាក់ដោយអត់មាននេះអានឹងគឺយើងត្រូវប្រកាន់ភ្ជញ្ជាអ្នកអញ្ចឹងបើព្រះអង្គសំដែងអំពីវត្តដាក់គឺធម៌នៅក្នុងវត្តដាក់ហើយធម៌នៅក្នុងវត្តដាក់មានជាធម៌ដែលត្រូវចំរើនេះអញ្ចឹងធម៌ដែលត្រូវចម្រើនគឺធម៌អីគឺធម៌ចេញពីវត្តដាក់ទៅកាន់វិវត្តដាក់ធម៌ដែលចេញអំពីវត្តដាក់ទៅកាន់វិវត្តដាក់គឺធម៌អីអរិយមគ្គប្រកបអង្គ8ប្រការយល់អរិយមគ្គព្រះអង្គប្រកបដោយអង្គ8ប្រការគឺព្រះអង្គទ្រង់សំដែងជាលោកកតកតរៈយល់ព្រោះកតរៈនេះឈ្មោះថាដល់ព្រះនិព្វានជាផ្លូវជាដំណើរទៅដល់ព្រះនិព្វានតែមានផ្លូវទៅកាន់ព្រះនិព្វានដែរអរិយមគ្គប្រកបដោយអង្គ8ប្រការជាថ្នាក់លោកកតរៈនេះគឺជាដំណើរផ្លូវទៅដល់ព្រះនិព្វានតែមានផ្លូវទៅកាន់ព្រះនិព្វានដែរម៉េចមានទេអ្នកគ្រូអរិយមគ្គប្រកបដោយអង្គ8ប្រការគឺជាលោកកតរៈបានសេចក្តីថាគឺជាផ្លូវទៅដល់ព្រះនិព្វានតែមានផ្លូវទៅកាន់ព្រះនិព្វានដែរមានដែរផ្លូវទៅកាន់ព្រះនិព្វានមានតែគឺជាអរិយមគ្គប្រកបដោយអង្គ8ប្រការមែនលោកតរៈទេលោកកេយៈតបតនេះចឹងចឹងអញ្ចឹងមុននឹងចេញអំពីវត្តដាក់កណ្ដាចេញព្រឹកដល់ភ្លាមហ៎ត្រូវទៅកាន់ព្រះនិព្វានសិនមែនទេអញ្ចឹងត្រូវកាន់អរិយមគ្គប្រកបដោយអង្គ8ប្រការលោកកតរៈតែម្ដងឬក៏ត្រូវតែមកបកកាន់យកចម្រើននៅអរិយមគ្គប្រកបដោយអង្គ8ប្រការលោកិយៈដើម្បីលោកកតរៈយល់យល់នឹងអីលោកិយៈនឹងឯងអរិយមគ្គប្រកបដោយអង្គ8ប្រការជាលោកិយៈនឹងដែលយើងនិយាយថាវិបស្សនាអរិយមគ្គប្រកបដោយអង្គ8ប្រការលោកិយៈនឹងដែលយើងនិយាយថាសតតបឋានអរិយមគ្គប្រកបដោយអង្គ8ប្រការលោកិយៈនេះឯងដែលយើងនិយាយថាសមថវិបស្សនាយល់អញ្ចឹងសូម្បីជាលោកិយៈក៏ត្រូវតែនិយាយពាក្យចម្រើនដែរព្រោះចូលទៅក្នុងភាវៈនេះយល់ទេយ៉ាងតែធម៌នៅក្នុងវត្តដាក់ដែលយើងនិយាយមិញហ្នឹងគឺអត់ចម្រើនទេគឺជាធម៌កំណត់ដឹងឲ្យដឹងថាតែយើងត្រមនៅអញ្ចឹងហ្នឹងមានសេចក្តីសុខរហូតបានដែរអត់ឃើញទេដែលយើងកំណត់ដឹងហ្នឹងណាឥឡូវកុសលណាមួយយើងចង់និយាយកុសលណាមួយថាកុសលយើងព្រះយើងធ្វើព្រះវិហារ10ប្រគេនដល់សង្ឃជាមហាកុសលដែរអត់ហើយមហាកុសលនឹងឲ្យផលនៅណាផលបុណ្យរបស់មហាកុសលដែលធ្វើមហាព្រះវិហារ10ហ្នឹងតើមានផលបុណ្យទៅណានៅក្នុងវត្តដែរឬចេញវត្តដែរក្នុងវត្តដាក់បានទៅកើតជាអីមនុស្សទេវតាមែនទេ
ឬក៏បានរហូតដល់ព្រំបើអ្នកនឹងបានឈានអញ្ចឹងទៅមែនទេតែចេញទៅវត្តដាក់បានអត់ចេញទៅរស់វិវត្តដាក់បានដែរអត់ឬអត់យល់អានេះឯងដែលយើងត្រូវកដាប់ជិញជាអ្នកហើយនឹងអាចនេះឯងដែលយើងត្រូវមកនិយាយកដាប់ជិញជាអ្នកនឹងអាចបើសិនជារាយាមិនលើកថ្ងៃនឹងទេខ្ញុំមិនលើកទេតែយើងនិយាយពីដើមដំបូងយើងនិយាយពីអាចហើយនឹងជិញជាអ្នកតែយើងនិយាយរួចយើងក៏រុកតែអត់យើងនិយាយរួចយើងធ្វើតាមដែរអត់យល់ទេអញ្ចឹងជួនតែបានតែនិយាយប៉ុន្តែគោរពអត់គោរពធ្វើតាមអត់ធ្វើតាមមានអញ្ចឹងដែរអត់នេះឯងត្រូវសាកសួរមិនទៀតដែររកសំអក្រសួរសំណួរលោកគ្រូទៀតថាឥឡូវដោយលោកម្ចាស់លើកឡើងអញ្ចឹងតើលោកគ្រូអនុម័តថាទុកកសច្ចៈហ្នឹងព្រះអង្គសម្ដែងថាគួរកំណត់ដឹងហើយតើលោកគ្រូអាចថាគួរចម្រើនដែរឬអត់ទុកកសច្ចៈហ្នឹងគួរកំណត់ដឹងព្រះអង្គសម្ដែងគួរកំណត់ដឹងហើយប៉ុន្តែថាគួរចម្រើនអត់ដោយសតិប្បដ្ឋាន4អីសតិប្បដ្ឋានដែលយើងជាដើមហ្នឹងខ្ញុំលើកឲ្យខ្ញុំលើកពីរឿងវិបស្សនាក្តីសតិប្បដ្ឋានក្តីសមថវិបស្សនាក្តីជាអរិយមគ្គប្រកបដោយអង្គ8ប្រការលោកិយៈនឹងគួរចម្រើនឬក៏អត់អូត្រូវតែចម្រើនចាំបើគួរចម្រើនអញ្ចឹងខុសទ្រឹស្ដីព្រះអង្គថាគួរកំណត់ដឹងទុកសច្ចៈកំណត់ដឹងតែម្យ៉ាងគឺយ៉ាងម៉េចណាតែចំពោះរឿងសតិប្បដ្ឋានវិបស្សនាឬក៏សមថវិបស្សនាដែលជាអរិយមគ្គប្រកបដោយអង្គ8ប្រការនេះគឺត្រូវតែចម្រើនចំពោះរឿងចម្រើននៅក្នុងទីនេះព្រោះជាផ្លូវព្រះអង្គទៅកាន់ព្រះនិព្វានទៅកាន់ព្រះនិព្វានតែការដែលមកកំណត់ដឹងគឺកំណត់ដឹងនៅពពួកធរដែលប្រព្រឹត្តទៅក្នុងពេលភូមិកធរពេលភូមិកធរគឺធរប្រព្រឹត្តនៅក្នុងភូមិអីភូមិ3តែសតិប្បដ្ឋានវិបស្សនាសមថវិបស្សនាអរិយមគ្គប្រកបដោយអង្គ8ត្រកាជាលោកិយៈតើលោកិយៈនឹងប្រព្រឹត្តនៅក្នុងភូមិម៉ានភូមិ4អត់មាននៅក្នុងភូមិ3ទេសូមក្តីអនុគ្រោះដែលសាកសួរបន្ថែមបន្តិចតែកុំឲ្យហួសមកនៅក្នុងតបឋានសូត្រហ្នឹងគឺតាមស្ដាប់មកលោកគ្រូក៏បញ្ជាក់ឲ្យហើយត្រឹមត្រូវទៅតាមលក្ខម្ពីហ្នឹងដែលព្រះអង្គសំដែងថាគាត់បីចម្រើនព្រោះជាបុព្វភាគាត់ណាប៉ុន្តែដល់តែសេចក្តីអត្ថបាទនៃព្រះអត្ថកថាដែលចែកហ្នឹងគឺឃើញចំណុចមួយត្រង់ថាបើចែកដោយសច្ចៈសតិជាទុក្ខសច្ចៈនេះក្នុងអត្តកថាទេអញ្ចឹងតើយើងគួរដូចថាពូលឲ្យសំដែងនៅអត្តនឹងយ៉ាងម៉េចបើតបឋានគួរចម្រើនប៉ុន្តែតួសតិដែលកំណត់នៅធម៌ហ្នឹងឈ្មោះថាជាទុក្ខសច្ចៈអាសុំយ៉ាងម៉េចជាប់គ្នាទេខ្ញុំតែតតងនឹងអាត្មាក៏ឆ្ងល់យូរដែរអញ្ចឹងណាថាបើដឹងថា
នៅក្នុងបរិញ្ញានឹងញាតបរិញ្ញាបហានៈបរិញ្ញាតេតងបហានៈបរិញ្ញាគឺលះហើយលោកគ្រូក្នុងទុក្ខសច្ចៈប៉ុន្តែបើនិយាយពីបហានៈបរិញ្ញាពុំមានបរិញ្ញា3បហានៈបរិញ្ញាអញ្ចឹងក៏លះដែរអញ្ចឹងចុះតេតងជាមួយសមុទយៈលះដែរក្រនជាសំណួរលោកគ្រូដល់ពេលនៅក្នុងអរិយមគ្គគិតមកគឺចម្រើនតែម្យ៉ាងឯព្រោះធម៌ហ្នឹងมันមានទោសអីប៉ុន្តែលោកគ្រូលើកមកមិញក៏ឃើញថាសតិហ្នឹងក៏ជាទុកដែរហ្នឹងហើយហើយអញ្ចឹងទៅអញ្ចឹងពាក្យថាបរិញ្ញាហ្នឹងគួរកំណត់ហ្នឹងពាក្យថាគួរកំណត់ហ្នឹងហាមដាច់ហ្មងថាមិនមែនទេមិនមែនជាធម៌គួរចម្រើនណាឬក៏យ៉ាងណាក៏នឹងតែសំណួរបន្ថែមបន្ថែមលោកគ្រូចំពោះសតិនៅក្នុងអរិយសច្ច4ដែលព្រះអង្គលើកថាមកជាទុកចម្រើនដោយសារសតិនឹងក្នុងថ្នាក់លោកិយៈហើយកណ្ណានៅក្នុងថ្នាក់លោកិយៈហើយជាបដិបទាទៀតវាចូលទៅក្នុងអនុពពៈបដិបទាមែនជាអនុពពៈកថាឯងគឺអនុពពៈបដិបទាអញ្ចឹងមិនមែននៅក្រាញសតិជាលោកិយៈនឹងដដែលដដែលហ្នឹងទេអញ្ចឹងបានជារាប់បញ្ចូលទៅក្នុងទុក្ខសាយយល់ពីព្រោះទុក្ខនឹងអសតិនឹងគឺជាសតិឋានៈលោកិយៈសតិប្រធានលោកិយៈវិបស្សនាលោកិយៈសមថវិបស្សនាលោកិយៈអញ្ចឹងកាលណានៅជាលោកិយៈវាចូលទៅក្នុងអនុពពៈបដិបទាឬក៏អនុពពៈព្រហ្មចរិយៈតបាននេះអញ្ចឹងមិនធននឹងគឺព្រះអង្គចង់បញ្ជាក់ថាមិនមែនក្រាញនៅត្រង់សតិថៈសតតៈឋានហ្នឹងទេអញ្ចឹងបានវាត្រូវជាមួយនឹងព្រះអោសរបស់ព្រះអង្គទ្រង់សម្ដែងថាមនីភិក្ខុទាំងឡាយសូម្បីតែធរក៏តថាគតសម្ដែងកប់3លះលះបងចាំបាច់និយាយថ្មីរហូតអធរតែធរនឹងសម្ដៅទៅលើអីធរនឹងសម្ដៅយកវិបស្សនាយល់ទេចឹងហ្នឹងវានៅក្នុងហ្នឹងណាក្នុងធរហ្នឹងដែលគេថាធរហ្នឹងកប់3លះហ្នឹងគឺយកពីវិចោហ្នឹងត្រេកអរនៅក្នុងវិបស្សនាហ្នឹងហ្នឹងប៉ុន្តែដល់អញ្ចឹងតាធរហ្នឹងអញ្ចឹងសរុបមកវិញថាយោគិវិចរហ្នឹងត្រូវតណ្ហាទិដ្ឋិមេនះកើតឡើងហើយត្រេកអរនៅក្នុងវិបស្សនាហ្នឹងអញ្ចឹងលះតើលះកុសលហ្នឹងឬក៏លះសេចក្តីត្រេកអរនៅក្នុងធរនោះក៏ថាលះគឺទិសដៅរឿងលះគឺលះឆន្ទរិកៈលះនៅលោភៈលះនៅអកុសលធម៌ទាំងអស់ដែលជាប់តេតិនជាមួយនឹងកុសលនឹងឯងមែនលះកុសលទេណាស់កូនចាណាមែនលះកុសលទេគឺលះនៅធម៌ដែលជាប់ចម្ពាក់នៅក្នុងកុសលណាស់លះនៅអនុស័យដែលជាប់ចម្ពាក់នៅក្នុងកុសលណាស់តែមែនលះកុសលទេតែចំពោះឬកុសលគឺទៅកំណត់ដែរចឹងណាលោកចាណាឥឡូវរាយាបង្ហើយលោកហើយរាយា
គណៈសាធុណាសូមគោរពអរគុណអរគុណព្រះអង្គគ្រូលោកគ្រូនិងលោកគ្រូបងទាំងខ្ញុំធ្លាប់សិក្សាជួបក្នុងអត្តកថាហ្នឹងចាំអត់ចាំសភៅទេតែចាំសេចក្តីគឺអកុសលបើយើងបានដឹងហើយលះលឿនជាងតែកុសលនេះពិបាកលះជាងអកុសលទៀតព្រោះហ្នឹងដូចមួយគេសម្លាប់មេគោហ្នឹងគេច្រកទៅក្តៅហើយសម្លាប់ហើយមួយគេដាក់ទៅដោះគោឲ្យនេះកុសលហ្នឹងយើងគិតថាអីអកុសលដូចលះពិបាកលះតែដល់ពេលមកកុសលនេះយើងបានយើងឃើញព្រះអង្គសម្ដែងពីអានិសង្ឃនិងទោសត្រូវឃើញអានិសង្ឃទៅទៀតអានិសង្ឃរបស់កុសលហ្នឹងមិនបើមិនឃើញអានិសង្ឃទេមិនឃើញទោសនៃធម៌ហ្នឹងទេក៏មិនអាចលះបង់ធម៌ហ្នឹងបានដែរឃើញទាំងអានិសង្ឃឃើញទាំងទោសដូច្នេះព្រះអង្គទ្រង់តែសម្ដែងទោសហ្នឹងគឺដើម្បីឲ្យយើងរលាស់សម្បីកុសលធម៌ដែលចម្រើនហើយហ្នឹងក៏ត្រូវតែឃើញទោសឃើញអានិសង្ឃឃើញទោសដែលធម៌ដែលព្រឹត្តទៅក្នុងវត្តៈហ្នឹងនៅក្នុងលោកីយ៍ហ្នឹងចឹងនៅក្នុងអត្តកថាលោកបើមិនអត្តកថាទេដីកាដែលខ្ញុំចាំមកថាអកុសលនេះណាគឺដែលយើងបានស្ដាប់នេះមកយើងលះស្រួលរៀនលះលឿនទេប៉ុន្តែដល់ពេលកុសលនេះលះកុសលលំបាកជាងលះអកុសលនឹងទៀតវាប្រៀបដូចជាឈានដែលត្រូវលះវិតកវិចារណាណាបឋមឈានលះនិវរណៈដល់ទៅពេលទុតិយឈានវាត្រូវមកឃើញទោសរបស់វិតកហើយបាត់ឃើញទោសវិតកៈទេអត់លះវិតកៈវិចារៈនឹងចេញបានអញ្ចឹងដល់តែពេលឈានជន់លើទៅទៀតមិនមែនលះនិវរណៈទេគឺលះកុសលនៅក្នុងអង្គឈានទៅវិញណាអញ្ចឹងវាត្រូវគុណជន់លើខ្ពស់ជាងហ្នឹងទៀតដូច្នេះសូមបីតែកុសលហ្នឹងដែលត្រូវរលាស់ចេញបានវាត្រូវកុសលជន់លើនឹងទៅទៀតអញ្ចឹងនៅក្នុងសេចក្តីហ្នឹងបានប្រកាសសម្ដែងពីអានិសង្ឃហើយនឹងទោសគោរពជូនលោកគ្រូអានិសង្ឃរបស់កុសលសុខសោមនស្សអានិសង្ឃរបស់កុសលគឺអេអានិសង្ឃរបស់កុសលអានិសង្ឃហើយនឹងពាក្យផលបុណ្យស្មើគ្នាអានិសង្ឃនឹងពាក្យផលបុណ្យស្មើគ្នាយល់អញ្ចឹងយើងឃើញត្រូវឲ្យយើងត្រូវឲ្យយល់ថាតើអានិសង្ឃរបស់បុណ្យអានិសង្ឃរបស់កុសលឬក៏ផលបុណ្យរបស់កុសលតើអានិសង្ឃហើយនឹងផលបុណ្យរបស់កុសលគឺជាអីគឺជាវត្តៈឬក៏ជាវិវត្តៈឃើញទេទាំងអានិសង្ឃទាំងកុសលទាំងអានិសង្ឃសត្វតែក្នុងវត្តដាក់យល់ទេអញ្ចឹងបានជាមានពាក្យដែលព្រះអង្គទ្រង់ឲ្យយើងប្រើប្រាស់ហៅថាវត្តដាក់គីមិកុសលឃើញទេវត្តដាក់គីមិកុសលគឺជាកុសលនឹងវាបានត្រឹមទៅទៅរស់ទៅវត្តតាបានស្ដាច់ចក្រកពតនៅក្នុងវិវត្តៈឬក្នុងវត្តៈបានកើតជាទេវតាក្នុងវត្តៈឬក្នុងវិវត្តៈនឹងអានិសង្ឃដែលរាយាលើកហ្នឹងតើយើងឃើញ
អានិសង្ឃរបស់កុសលនឹងបានយើងអាចយើងអាចភ្ញាក់ខ្លួនទៅបានបើយើងមិនឃើញអានិសង្ឃរបស់កុសលនឹងតាមសេចក្តីពិតទេយើងអាចភ្ញាក់ខ្លួននេះវានៅងប់នៅក្នុងធរដែលនៅក្នុងវត្តដាក់ដែលជាកុសលដូចរុយអត់ងាយហើទេលោតបានជាប់ជាមួយនឹងអាស្កអំពើដឹងយ៉ាងម៉េចក៏អត់ព្រមដែរបាទអត់ហ៊ានអត់ព្រមទៅជាប់មើងនៅនឹងស្អិតតតនៅយល់មកពីអីបានរុយវាមរុំរួមព្រមទៅវាជាប់ជាមួយនឹងស្កអំពើហ្នឹងយល់យ៉ាងណាកុសលនេះបើសិនជាយើងមិនសម្លឹងឃើញអានិសង្ឃមិនសម្លឹងឃើញផលបងឲ្យបានច្បាស់លាស់ទេយើងជាប់ហើយតែកុសលមានឧបការៈអានឹងអាចនិយាយបានកុសលណាមានឧបការៈអាចនិយាយបានគន់តែឧបការៈដល់អីត្រូវឲ្យដឹងឲ្យដឹងទៀតកុសលនឹងមានឧបការៈដល់អីកុសលណាមានឧបការៈដល់អីបើតាមនាងសុមនីបានឆ្លើយឆ្លងជាមួយនឹងព្រះដ៏មានពភៈបានពនាងឆ្លើយមកថាអស្ចារ្យណាស់ព្រះអង្គចម្លែកណាស់ព្រះអង្គបុគ្គលគួរតែធ្វើបុណ្យឃើញទេព្រោះបុណ្យឧបការៈដល់អ្នកដែលបានកើតជាទេវតាឃើញទេបុណ្យមានឧបការៈដល់អ្នកដែលបានមកកើតជាមនុស្សដល់បាត់បុណ្យមានឧបការៈដល់បុគ្គលដែលបានមកបួសនៅក្នុងព្រះពុទ្ធសាសនាយល់ទេចឹងឧបការៈបានត្រឹមតែមកឲ្យកើតជាទេវតាមកជាមនុស្សមកជាអ្នកបួសនៅក្នុងព្រះពុទ្ធសាសនាព្រោះតែបើបានបួសឲ្យអត់ប្រទេបាត់បុណ្យនឹងឧបការៈទៅដល់ពេលនេះពេលដែរណែទៅដល់ដែរអញ្ចឹងវាត្រូវយកផលរបស់បុណ្យនឹងមកបូករួមជាមួយនឹងបដិបតិរបស់ព្រះអង្គមួយទៀតបានទៅដល់ទិសដៅយល់ទេចឹងចំណែកបានជាព្រះអង្គទ្រង់សម្ដែងថាបណ្ឌិតទាំងឡាយដែលរមែងឲ្យនៅទៀនមិនមែនប្រោះហេតុតែបាននៅសេចក្តីសុខដែលបង្កនៅឧបទ្ធិនេះទេឃើញគឺព្រះអង្គសម្ដែងហ្នឹងហ្នឹងមិនប្រោះហេតុសេចក្តីសុខដែលបង្កឲ្យកើតនៅឧបទ្ធិនេះទេដើម្បីភពថ្មីទៀតទេបណ្ឌិតទាំងឡាយរមែងឲ្យទៀនដើម្បីអស់នៅឧបទ្ធិដើម្បីអស់នៅភពយល់ទេចាអញ្ចឹងបើបន់ឲ្យយើងមកជាមនុស្សហើយយើងត្រូវយកខ្លួនមនុស្សសម្បត្តិមនុស្សទាំងអស់នេះមកបូករួមជាមួយនឹងផ្លូវរបស់ព្រះអង្គដែលព្រះអង្គមានស្រេចបានអាចទៅកាន់ព្រះនិព្វានបានឥឡូវបើអ្នកគ្រូដាវីជាស្រីបួសមិនកើតបើលោកវាអាចបួសបានមិនចឹងបើអ្នកគ្រូបួសបានទេអ្នកគ្រូយកអានិសង្ឃរបស់បុណ្យរបស់អ្នកគ្រូដែលបានមកកក់ជាមនុស្សនេះមកបូកជាមួយនឹងអរិយមគ្គប្រកបដោយអង្គ8ប្រការទៅកាន់ទៅនិព្វានបានដែរអត់អញ្ចឹងអ្នកបួសទៅកាន់ព្រះនិព្វានអ្នកអត់បួសក៏ទៅកាន់ព្រះនិព្វានឲ្យទៅយកអានិសង្ឃរបស់បុណ្យមករួមជាមួយនឹងអរិយមគ្គប្រកបដោយអង្គ8ប្រការតែបើអត់
រួមទេជាប់ទៅជាមួយនឹងអានិសង្ឃទេវាមិនខុសពីរុយជាប់ជាមួយនឹងស្គរអំពៅនឹងទេអត់រួចផុតពីភពបានទេមេនេរាយាមេនេចម្រើនសាយអូស្រស់តិចទៅមើលនឹងប្រសាកឆាធោះព្រះអង្គហាមឲ្យកំណឲ្យនេះទេយើងត្រូវលើកពីព្រោះយើងពេលសន្តានាប្រធមម្ដងម្ដងយើងផ្ដាល់បញ្ញាផ្ដាល់សេចក្ដីត្រូវដល់គ្នានឹងគ្នាចឹងដល់យើងបានត្រូវហើយមុខស្ងួតមកទៀតដល់យើងបានត្រូវហើយយល់ទេក្រុមគ្រូសាស្ត្រតេបតានហើយញៀមដូចប្អូនហ្នឹងអញ្ចឹងសូមអនុមោទនេសាធុសាធុសាធុតើណាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រះផ្លាត់ហើយក្នុងព្រះពុទ្ធណាព្រះធម៌ព្រះសង្ឃព្រះសង្ឃជាម្ចាស់អត់នៅទោនោះអិទ្ធិវោបញ្ញាមេត្តាបេតោណាញាតៃណាហតោទុក្ខាបតាចេនេទុក្ខាបយាបតាចេនេយ៉ាងកេញជាកុសលកម្មកតបិង្គរិយាមេមេកាយេណវិជាមេនសាតិកសេសុកតំអសញ្ញិណោកតំបញ្ញផលំហិយគីភវន្តតេយេតំកតំសវិទិតំតេណោតាតាជីវតាហរហេតកាមនញ្ញោចនំសាពេលផនទុមហេកសាណពេនសេវណោអិតំបច្ចយាហតសមនមតនីយាអ្នកសិលាចាស់នេះក៏ចូលរៀនថ្ងៃសៅរ៍អាទិត្យណា